ឥឡូវខ្ញុំនៅម្នាក់ឯងលើឆ្នេរខ្សាច់ថាខ្ញុំនៅម្នាក់ឯងក៏បានតាមពិតខ្ញុំកំពុងនៅជាមួយនឹងធម្មជាតិទាំងអស់កាលណាយើងអាចនៅជាមួយនឹងខ្លួនឯងទាំងស្រុងយើងមិនបាននៅតែម្នាក់ឯងទេប៉ុន្តែទន្ទឹមនឹងនឹងយើងនឹងចូលដល់អារម្មណ៍មួយដែលអាចពលត្រូវខ្លឹមសារស្នូលនៃសពធម្មជាតិទាំងអស់ទាំងនៅក្នុងធម្មជាតិទាំងអស់ដែលយើងមើលឃើញហ្នឹងមានភ្នំមានពន្លឺពណ៌មាសនៃព្រះអាទិត្យរៀបអស់ស្ដងខុតមានពន្លឺរលកច្រាលពណ៌មាសមានទឹករលកកំពុងតែប្រឡែងលេងរត់ប្រដេញប្រសាចគ្នា មានក្របខ្សាច់ដោយបងប្អូននៅឃើញនៅខាងក្រោយខ្ញុំរាប់មិនអស់នៅក្នុងធម្មជាតិទាំងអស់នោះយើងពលត្រូវខ្លួនយើងនៅក្នុងធម្មជាតិទាំងអស់នោះទន្ទឹមនឹងនឹងនៅក្នុងខ្លួនយើងពេលដែលយើងនៅជាមួយនឹងខ្លួនឯងទាំងស្រុងយើងក៏ពលយើងក៏ឆ្លោះឃើញធម្មជាតិទាំងអស់ដែលយើងមើលឃើញថាហាក់បីដូចជាប្រកាសឡើងនៅខាងក្រៅខ្លួនយើងនឹងដូច្នោះដែរ ជាក់ស្ដែងឥឡូវហ្នឹងពេលដែលខ្ញុំកំពុងនៅជាមួយនឹងវាលខ្សាច់បើមើលមែនតែនទៅមិនមែនទេខ្សាច់មកគ្របទៀតរាប់លានរាប់មិនអស់នៃគ្របខ្សាច់ខណៈខ្ញុំមានអារម្មណ៍នៅជាមួយវាទាំងស្រុងវាក៏នៅជាមួយនឹងខ្ញុំខ្ញុំមានក្តីសុខខ្ញុំសនុកនៅក្នុងខ្លួនដោយមិនបាច់មានអីផ្សេងទៀតទេដូចគ្នាដែរមើលទៅទឹករលកខ្ញុំអង្គុយមើលយូរទៅពេលដែលខ្ញុំ រលាយអារម្មណ៍នៃភាពថាមានជាខ្លួនឯងជាមួយនឹងក្របរលកទាំងអស់នោះខ្ញុំមើលឃើញថារលកនឹងពេលខ្លះខ្ញុំជារលកនឹងតាមានតែរលកអត់មានអ្វីផ្សេងអត់មានរឿងដែលត្រូវអំពុលរឿងកវល់កវាយដែលត្រូវគិតដល់ប៉ុន្តែពេលខ្លះខ្ញុំមើលយូរយូរទៅខ្ញុំឃើញខ្ញុំឃើញរលកនឹងអត់បានដាច់ពីខ្ញុំទេគឺនៅក្នុងខ្លួនខ្ញុំពីររឿងបងប្អូនមួយមើលឲ្យស្រួលយើងឃើញខ្លួនយើងរលាយកប់មានភាពតែមួយចូលជាមួយនឹងសពធម្មជាតិទាំងអស់នៅខាងក្រៅមួយទៀតយើងមើលឲ្យស្រួលនៅឲ្យស្ងៀមស្រាប់តែចិត្តវាកលាច់វាភ្លាត់មិនក៏មិនដឹងយើងស្រាប់តែឃើញធម្មជាតិយើងឃើញទឹករលកនឹងវាវាមិនបាននៅដោយមានកម្លៀតមានខ្លួនយើងផ្សេងហើយរលកនៅផ្សេងដាច់ពីយើងទេក៏ប៉ុន្តែរលកទាំងអស់នោះកំពុងតែកញ្ជ្រោលបោកបក់ក្រំក្រែងប្រឡែងស្ថិតនៅក្នុងខ្លួនយើងផ្ទាល់តែម្ដងពេលដែលមើលរលកយូរយូរទៅឡើយបងប្អូនមើលទាំងអស់គ្នាខ្ញុំមើលឃើញបានច្រើនរបៀបទី1ខ្ញុំមើលឃើញរលកមួយមួយវាដាច់ពីគ្នាពេលដែលវាឡើងទៅជ្រុលឡើងមកឃើញវាខ្លួនវាមួយដាច់មកហើយក៏វាលឹបទៅវិញវារលត់ទៅវិញដោយសារមានរលកពីក្រោយវាច្រើនរលកមុខមកហើយរលកក្រោយក៏ឡើងក៏ជ្រុលមកហើយក៏វារលត់ទៅវិញទន្ទឹមនឹងក៏មានរលកក្របន្តទៀតមកបដិញគ្នាតែរហូតអញ្ចឹងយើងអាចមើលឃើញរលកមួយដាច់ចេញពីរលកមួយហើយនៅលើផ្ទៃទឹកទាំងមូលហ្នឹងគឺមានកូនរលកបងប្អូនឃើញទេនោះបាទបាចប្រសាចរត់ប្រដេញពេញផ្ទៃជលសារតែមើលយូរយូរទៅចិត្តវាផ្លាត់កលាច់យ៉ាងម៉េចវាក៏មិនដឹងយើងក៏អាចមើលឃើញថារលកទាំងអស់នោះមិនដាច់មិនបានដាច់ពីគ្នាទេក៏មិនតែវានៅជាប់គ្នាខ្ញុំចង់និយាយថាទាំងព្រមគ្នាបងប្អូន មើលឃើញអត់វាឡើងមកបើថាមួយមុនមួយក្រោយមួយមុនមួយក្រោយបន្តគ្នាបដិញអញ្ចឹងបន្ទឹមនឹងទាំងទាំងលិចហើយនឹងទាំងឡើងមកវាព្រមគ្នាបន្តបន្តបន្តគ្នាជាប់អត់ដាច់រលកមួយទៅរលកមួយអត់បានដាច់ពីគ្នាទេតែវាវាជាប់គ្នាតែមួយវាមានភាពតែមួយវាកញ្ជ្រោលវាការរលត់ព្រមគ្នាតណាលគ្នាពេញផ្ទៃទឹកទាំងមូលនឹងតែម្ដងមើលបែបមួយយ៉ាងទៀតខ្ញុំមើលឃើញថានៅក្នុងរលកមានភាពនឹងថឹងនឹងថ្កល់មួយយ៉ាងនៅក្នុងរលកធម្មតាបើបងប្អូនមើលយើងមើលឃើញតែឲ្យនិយាយពីរលកគឺមានចលនាឲ្យមិនចឹងបើអត់មានចលនាបានអីមានរលកបើអត់មានភាពរង្គើបានអីកាត់ជារលកកាត់ជាពិភពលោកនេះជាជីវិតនេះជាលោកីនេះកាត់អញ្ចឹងបើយើងមើលតាមការគិតនឹករបស់យើងធម្មតាយើងឃើញថាមានតែភាពរង្គើរញ្ជួយនៅក្នុងរលកហ្នឹងគឺមានតែរលកហ្នឹងហើយប៉ុន្តែយើងមើលមួយយ៉ាងទៀតបើភាពស្ងប់ស្ងាត់ប្រហែលចិត្តវាកលាច់ឃ្លាត់មិនវាក៏មិនដឹងវាស្រាប់តែឲ្យយើងមើលឃើញនៅក្នុងរលកក្នុងចលនាក្នុងភាពរង្គើនឹងឯងមានភាពមិនមានចលនាមានភាពនឹងថ្កល់មានភាពមិនរង្គើញាប់ញ័រគឺភាពដែលនៅនឹងថ្កល់នៅតែអញ្ចឹងតែរហូតនៃតួទឹកទាំងមូលនៅក្នុងដងព្រែកក្នុងសមុទ្រនេះដែលនៅទ្រនៅរក្សាអឺអនុញ្ញាតឲ្យចលនារលកទឹកវាកញ្ជ្រោលវាបន្តមានវត្តមានរបស់វាតែអញ្ចឹងរហូតមកនៅក្នុងភាពមានចលនាមានភាពគ្មានចលនានៅក្នុងចលនភាពមានអចលនភាពនៅក្នុងភាពរង្គើមានភាពមិនរង្គើភាពរង្គើរំញ័រមានចលនាបន្តិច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 បង្កើតបានជាជីវិតនេះជាសពធម្មជាតិនេះជាពិភពលោកនេះមិនទេទឹករលកឯបងប្អូនមើលទៅអញ្ចឹងបើកផ្នែកពីព្រឹកមើលជាងនឹងប្រកបជាឃើញដូចយើងមើលឃើញក្នុងវីដេអូនេះម៉ូតូមានចលនារត់ទៅមុខឡានរត់មនុស្សកម្រើកមានចលនាក្មេងប្រឡែងលេងលើវាលខ្សាច់ដោយហោចទៅដើមឈើខ្យល់បក់រញ្ជួយមែកតិចតិចសត្វហើរលើមេឃសំបីតែភ្នំនៅខាងមុខនឹងមែនតែនទៅក៏មានចលនាដែរក៏ប៉ុន្តែយើងមើលអត់ទាន់មានស្មារតីអត់ដតអត់ទាន់អត់ដឹងចលនារង្គើតិចតិចតិចរបស់ផែនដីផែនដីទាំងមូលនឹងឯងក៏មានចលនារង្វិលជុំខ្លួនវាបង្កើតបានជារដូវបង្កើតបានជាពេលវេលាយប់ថ្ងៃថ្ងៃព្រះអាទិត្យដែលរះដែលយើងមើលឃើញតាមពិតទៅក៏វាមានចលនារង្គើអាកាសសពធម្មជាតិទាំងអស់នៅក្នុងលោកនេះនៅក្នុងចក្រវាលនេះអ្វីអ្វីទាំងអស់សុទ្ធតែមានចលនាចលនានឹងឯងភាពរង្គើនឹងឯងសកម្មភាពនឹងឯងកម្មនឹងឯងគឺជាជាធម៌បង្កើតឲ្យមានលោកនេះបង្កើតឲ្យមានជីវិតនេះក៏ប៉ុន្តែនៅពេលណាមួយដែលបងប្អូនអាចអង្គុយស្ងៀមនៅជាមួយនឹងខ្លួនឯងហើយសម្លឹងមើលទៅសពចលនាទាំងអស់នៅក្នុងជីវិតនេះទាំងចលនានៅខាងក្រៅនិងចលនានៅខាងក្នុងខ្លួនហើយអាចមើលឃើញពីភាពដែលនៅនឹងថ្កល់ភាពនៅតែអ៊ីចឹងតែរហូតភាពស្ងប់ស្ងាត់ភាពដែលមានលំនឹងតលយៈភាពនៅក្នុងចលនាទាំងអស់នឹងនៅក្នុងចលនាទាំងអស់នឹងហើយនឹងនៅពីក្រោយចលនាទាំងអស់នឹងខណៈនោះបងប្អូននឹងរកឃើញនឹងពលត្រូវមើលឃើញខ្លួនឯងភាពជាខ្លួនយើងពិតប្រាកដនៅខាងក្នុងខ្លួន ហើយចិត្តរបស់បងប្អូនមានសេរីភាពដល់នៅភាពក្សេមក្សាន្តស្រឡះស្រឡំស្រណុកនៅក្នុងខ្លួន អំបញ្ញមិញយើងបាននិយាយរឿងពីរទី1គឺចលនានៅខាងក្រៅទី2គឺចលនានៅក្នុងក្នុងខ្លួនដូចទូកកំពុងមានចលនាបងបងប្អូនមើលធម្មជាតិទៅខាងក្រៅបើយើងមើលដោយភ្លេចខ្លួនភ្លេចស្មារតីយើងនឹងឃើញថា OK មានខ្លួនយើងមួយកំពុងដឹងកំពុងមើលកំពុងគិតកំពុងឃើញសពធម្មជាតិដែលកំពុងតែមានចលនាដូចយើងមើលឃើញទូកកំពុងតែរត់នៅមុខយើងអញ្ចឹងយើងមើលឃើញថា OK ទូកកំពុងរត់ហើយមានខ្លួនអញមួយខ្លួនយើងមួយកំពុងតែមើលទូកកំពុងរត់យើងមើលទៅឃើញមានជីវិតមនុស្សសត្វដើមឈើរុក្ខជាតិធម្មជាតិសង្គមមនុស្សកំពុងរស់នៅខាងក្រៅហើយមានអញមួយកំពុងមើលកំពុងដឹងហើយមានអញមួយរស់នៅក្នុងសពធម្មជាតិនឹងដែរការមើលឃើញបែបអញ្ចឹងមិនមែនជាការទាស់ខុសអីទេក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់ប្រាប់បងប្អូនថាវាជាការមើលឃើញមួយជ្រុងមិនមែនគ្រប់ការមើលឃើញទាំងអស់មនុស្សទាំងអស់សុទ្ធតែមើលឃើញដូចយើងអញ្ចឹងទេហើយការមើលឃើញបែបមានខ្លួនឯងនៅខាងក្នុងទៅមើលឃើញអីមួយនៅខាងក្រៅដាច់ពីខ្លួនមានគម្លាតពីគ្នាមានអញណាឃើញមានអ្វីដែលត្រូវឃើញអីចឹងវានៅមានកម្រិតមានព្រំដែនពីព្រោះវាស្ថិតនៅក្នុងគម្លាតមានធរគូមានការបែងចែកមានអញមានឯងមានខុសមានត្រូវមានសមានខ្មៅមានក្រៅមានក្នុងធំជាងគេគឺមានពេលវេលាហើយកាលណាមានពេលវេលាមានជីវិតមានជីវិតមានកើតមានស្លាប់មានចំណុចចាប់ដើមមានទីបញ្ចប់មានរឿងរ៉ាវនៅខាងក្នុងហ្នឹងប៉ុន្តែបើយើងមើលឲ្យស្រួលដោយភាពស្ងប់ស្ងាត់នៅខាងក្នុងខ្លួនយើងនឹងមើលឃើញថានៅក្នុងរឿងរ៉ាវមុជឲ្យផុតឲ្យជ្រៅទៅស្នូលខាងក្រៅទៅស្នូលនៃសពរឿងរ៉ាវទាំងអស់យើងនឹងចូលដល់ខ្លឹមសាររបស់រឿងដែលខ្លឹមសារនៃទឹករលកស្នូលធាតុដើមខាងក្នុងទាំងស្រុងនៃទឹករលកនៃថ្ងៃលិចនៃភ្នំនៃសពធម្មជាតិសពជីវិតទាំងអស់ដែលយើងមើលឃើញវាមានស្នូលចំណុចរួមមួយឲ្យវាមានមកស្នូលខ្លឹមសារដែលទៅផុតពីរឿងរ៉ាវដែលកំណត់យើងបានពុះជ្រៀកវែកញែកឲ្យឃើញសមុទ្រខំពីរលករលកខំពីភ្នំភ្នំខំពីថ្ងៃបែងចែកធរឲ្យដាច់ពីគ្នានឹងកាលណាយើងទៅផុតពីសាច់រឿងយើងចូលទៅដល់ខ្លឹមសារកាលណាយើងចូលទៅដល់ខ្លឹមសារយើងទៅផុតពីពេលវេលាផុតពីធរគូផុតពីការញែករវាងមានខាងក្នុងនិងខាងក្រៅរវាងមានការមើលឃើញបែបមានអញអ្នកឃើញនិងអ្វីដែលត្រូវឃើញពេលនោះយើងនឹងចូលដល់ស្នូលរួមខ្លឹមសារដើមនៅក្នុងរឿងរ៉ាវដែលយើងមើលឃើញទាំងអស់ហ្នឹងដែលខ្លឹមសារនៅក្នុងរឿងរ៉ាវនៅក្នុងសពធម្មជាតិខាងក្រៅដែលយើងមើលឃើញទាំងអស់នោះវាក៏ជាខ្លឹមសារដែលស្ថិតនៅក្នុងខ្លួនយើងដែលជាស្នូលជាធាតុដើមជាធម្មធាតុដើមជាព្រះដើមជាតួខ្លួនយើងដើមនៅខាងក្នុងដូចគ្នាដែរហើយមានតម្លៃមានសភាពមានធម្មជាតិមានលក្ខណៈដូចគ្នាយើងពលស្នូលនៃសពធម្មជាតិនៅខាងក្រៅយើងមើលឃើញអចលនភាពភាពមិនរង្គើតុល្យភាពភាពដែលមានលំនឹងនៅក្នុងរាល់ចលនាទាំងអស់នៅខាងក្រៅទន្ទឹមនឹងនឹងមានន័យថាចិត្តយើងបានពលត្រូវបានរកឃើញភាពស្ងប់ស្ងាត់ដ៏ជ្រៅនៅខាងក្នុងខ្លួនរបស់យើងដែរហើយដែលយើងអាចមើលឃើញតុល្យភាពភាពដែលមានលំនឹងនៅក្នុងសពរាល់ចលនាទាំងអស់នៅខាងក្រៅខណៈនឹងទន្ទឹមនឹងនឹងយើងក៏កំពុងតែបានពលត្រូវនៅលំនឹងចិត្តភាពដែលរួចស្រឡះភាពដែលមិនរង្គើភាពដែលមិនញាប់ញ័រដល់ជ្រៅនៅខាងក្នុងខ្លួនយើងដែរហើយថ្ងៃលិចស្អាតបងប្អូនមិញយើងនិយាយអំពីរឿងចលនានៅខាងក្រៅបើតាមពិត បងប្អូនពលខ្លឹមសារនៃសពចលនាសពសកម្មភាពភាពកម្រើកភាពមិនសម្រាកនៃសពធម្មជាតិនៅខាងក្រៅទន្ទឹមនឹងបងប្អូនក៏អាចពលត្រូវដំណើរគ្នាដែរចិត្តដែលអាចពលអញ្ចឹងបានគឺចិត្តដែលកំពុងតែមានសន្តិភាពស្ងប់ជ្រៅនៅខាងក្នុងដែរហើយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយមិញយើងនិយាយតែពីរឿងចលនានៅខាងក្រៅហើយនឹងស្នូលនៃធម្មជាតិនៅខាងក្រៅទេ មែនតែនទៅបើមើលឲ្យស្រួលពេលដែលបងប្អូនកំពុងមើលទឹករលកអញ្ចឹងបងប្អូនមើលឲ្យស្រួលបងប្អូននឹងឃើញថាតាមពិតអ្វីទាំងអស់ដែលមានជាសកម្មភាពជារលកជារង្គើជារំញ័រជាការកម្រើកជាចលនាបង្កើតជាលោកនេះនៅខាងក្រៅហ្នឹងដូចយើងនិយាយគ្នាមិញបើអត់មានភាពកម្រើកមានរង្គើមានញ័រទីមានពិភពលោកនឹងកាត់ចេញមកពីណាអញ្ចឹងញែកគ្នាដាច់មួយភាពកម្រើកភាពមានចលនាភាពរង្គើភាពញ័រភាពមានសកម្មភាពទាំងអស់ហ្នឹងយើងនិយាយមកខ្លីថាជាជីវិតជាលោកនេះចេញផុតពីជីវិតនេះចេញពីលោកនេះរួចរដោះចាកផុតពីជីវិតនេះអត់ជាប់ចំណងជាមួយនឹងអ្វីសោះនៅក្នុងជីវិតហ្នឹងហើយនៅរស់ធម្មតាឬអាចនិយាយម្យ៉ាងទៀតថាចេញផុតពីលោកនេះគឺយើងពាល់មកចំហៀងទៀតឬក៏និយាយថាពាល់អចលនភាពនៅក្នុងចលនភាព ពលភាពមិនរង្គើពលភាពនៅនឹងថ្កល់នៅតែចឹងរហូតនៃភាពរង្គើពលភាពស្ងប់ស្ងាត់ភាពនឹងថឹងនៅពីក្រោយទឹករលកបាទអឺអញ្ចឹងមានន័យថាភាពមិនរង្គើភាពដែលស្ងប់ស្ងាត់ដ៏មុតជ្រៅដែលរួចផុតពីលោកនេះពីជីវិតនេះដែលកំពុងតែមានឥឡូវនេះនៅក្នុងរាល់ចលនានៅក្នុងផងនៅពីក្រោយផងនៅពីក្រោយអ្វីដែលយើងមើលឃើញថាមានចលនាមានសកម្មភាពទាំងអស់ហ្នឹងវាជាសភាពមួយយ៉ាងធម្មជាតិយ៉ាងមួយយ៉ាងដែលផុតចាកពីលោកនេះដែលជាភាពរួចរំដោះជាសេរីភាពពិតប្រាកដហើយយើងអាចពលវាបានឥឡូវហ្នឹងអត់ចាំជាតិណាឬក៏ចាំពេលណាស្ដាប់ធម៌យល់ក្រោយឬទៅធ្វើធ្វើអីបដិបត្តិអីសិនទីកាលណាដរាបណាចិត្តយើងមានដំណឹងឲ្យអាចត្រឡប់មកនៅជាមួយនឹងខ្លួនឯងទាំងស្រុងបានខណៈនឹងយើងអាចពលវាបានចូលដល់វាបានហេតុអីដោយសារវាកំពុងតែមាននៅក្នុងខ្លួនយើងឥឡូវហ្នឹងយើងកំពុងមានអារម្មណ៍ដឹងថាមានខ្លួនយើងឥឡូវហ្នឹងមិនចឹងបត់ដឹងបានអីមើលឃើញមានអីអីទាំងអស់នៅក្នុងលោកហ្នឹងឥឡូវហ្នឹងទន្ទឹមនឹងយើងក៏មានអារម្មណ៍កំពុងតែមើលដឹងមានស្អីស្អីទាំងអស់ដែលកំពុងតែប្រកាសឡើងចំពោះមុខយើងដែរដូចគ្នាដែរមិនចឹងអញ្ចឹងអ្វីដែលកំពុងតែមានកំពុងតែប្រកាសឡើងចំពោះយើងដែលយើងកំពុងមើលឃើញហ្នឹងនិងអ្វីដែលកំពុងតែប្រកាសនៅក្នុងខ្លួនហ្នឹងវាកំពុងតែមានឥឡូវហ្នឹងមិនចឹងអញ្ចឹងយើងអាចពលត្រូវវាបានចូលទៅស្ទាបប៉ះវានៅជាមួយនឹងវាបានហើយកាលណាយើងចូលទៅបានម្ដងប៉ះបានម្ដងយើងអាចរស់នៅជាមួយនឹងវាបានមិនចឹងដោយសារយើងយើងដឹងផ្លូវយើងស្គាល់កន្លែងសរុបមកម្ដងទៀតបងប្អូនមិញខ្ញុំនិយាយពីរឿងខាងក្រៅចលនានៅខាងក្រៅពលដល់ស្នូលដល់ខ្លឹមសារនៃចលនានៅខាងក្រៅយើងពលដល់ភាពស្ងប់ស្ងាត់នៅខាងក្នុងខ្លួនយើងប៉ុន្តែមើលឲ្យស្រួលមើលឲ្យជ្រៅចលនារលកនៅខាងក្រៅតាមពិតមិនបានកាត់ឡើងនៅខាងក្រៅខ្លួនយើងទេក៏មិនតែដែលយើងអាចមើលឃើញថាវានៅមាននៅខាងក្រៅអីចឹងបានហ្នឹងដោយសារតែរង្គើចិត្តយើងនៅខាងក្នុងហើយវាលោតវាធ្វើការបែបអឺផ្លាស់ទីតោងអារម្មណ៍ពីអារម្មណ៍មួយទៅអារម្មណ៍មួយនៅខាងក្នុងខ្លួនយើងយើងអាចនិយាយបានថាវាជារលកគំនិតដោយសារចិត្តយើងមានរលករង្គើនៅខាងក្នុងដែរទើបបានបង្កើតបានជាមានរឿងរ៉ាវជាពិភពលោកនេះនៅខាងក្រៅរហូតដល់បើខំតែមើលឲ្យមានពិភពលោកដ៏ស្រស់ស្អាតដូចយើងកំពុងតែមើលឃើញក្នុងកាមេរ៉ាទាំងអស់គ្នានេះវាមិនអីទេបងប្អូនយើងសោយសុខនៅជាមួយនឹងវាមើលថ្ងៃលិចនឹងបានដោយសុខស្រួលដោយស្រណុកក្នុងខ្លួនដូចខ្ញុំនិយាយមិញតែខ្ញុំអត់មានអីទេមានតែក្របខ្សាច់មានតែទឹករលកនៅជាមួយខ្ញុំខ្ញុំអាចមានសេចក្តីសុខបានដោយពេញចិត្តដោយពេញចិត្តទាំងស្រុងទៀតដោយមិនបាច់មានលុយមានកិត្តិយសមានគេឈ្មោះមានឋានៈមានអ្វីអ្វីបានមិនបាច់ចាំមានគ្នាមកកំដរឬក៏ត្រូវសបាយអឿងកងជាមួយគ្នាក៏ខ្ញុំអាចសបាយបានដោយសុខស្រួលនៅខាងក្នុងក្នុងន័យអីក្នុងន័យថាអឺពេលដែលយើងមើលមិនស្រួលវាកើតជារឿងរ៉ាវ រឿងដែលយើងមើលឃើញជាវត្ថុមួយទៅវត្ថុមួយពាក្យថាវត្ថុភាសាបាលីហើយខ្មែរខ្លីថារឿងក្នុងក្នុងភាសាបាលីពាក្យថាវត្ថុហ្នឹងឯងវស្តុពស្តុពស្តាងសំស្ក្រឹតពស្ពស្តាងយើងសេពោវសជាងតដែលសរោដោយសារវាស្មើនឹងបាលីវត្ថុនិយាយសំស្ក្រឹតថាវស្តុតម្លៃមកខ្មែរថាបាស្តុបូកនឹងតាងវត្ថុតាងវាទៅជាពស្តាងមកបាទតាមគេថារឿងយកអីយកមកសំអាងរឿងហេតុរឿងរ៉ាវហេតុការណ៍ដែលកើតឡើងចុះបើសិនជាយើងមើលឃើញអញ្ចឹងហើយចិត្តយើងវាអត់បានរលោករំគឺរំគុំក្រុមក្រែងអីទេវាអត់បានបង្កើតបន្តបន្តឲ្យកើតជារឿងរ៉ាវអីទេគឺអញ្ចឹងឲ្យវាមានចលនារលករង្គើតែវាហើយយើងនៅតែយើងពេលហ្នឹងវាដាច់អត់មានអីតសាច់រឿងដល់អត់តសាច់រឿងវាអស់រឿងឃើញអញ្ចឹងអ្វីដែលប្រកាសឡើងវាប្រកាសឡើងនៅមុខជាក់ស្ដែងអញ្ចឹងហើយយើងវាអត់មានបន្តរឿងនៅក្នុងចិត្តយើងមានសេរីភាពរត់ដោយស្រួលខ្ញុំខ្ញុំសរុបមកខ្ញុំចង់និយាយថាសកម្មភាពចលនារង្គើអ្វីដែលអង្គើតិចតិចសកម្មភាពដែលយើងរស់អឺទឹករលកដូចគ្នានឹងសកម្មភាពដែលយើងមានរលកគំនិតនៅខាងក្នុងខ្លួនយើងហើយយើងភ្ញាក់ពីដេកមកយើងក៏ដើរទៅបន្ទប់ទឹកទៅបន្ទប់ទឹកក៏ប្រឹងជុះប្រឹងជុះហើយយើងក៏ប្រឹងមកហេវរកស៊ីដើម្បីមកអឺបំពេញកាពះហើយយើងក៏ទៅធ្វើការហើយយើងក៏ទៅធ្វើការជិះទៅធ្វើការយើងក៏ទៅដើរលេងដើរលេងយើងក៏អឺសម្រាប់មកសម្រាប់គេងយប់នឹងឆ្លៀតអត់សម្រាប់ក្នុងទៀតយើងនៅខំប្រឹងរស់នៅក្នុងយល់សពនឹង ពេញមួយយប់ទល់ភ្លឺភ្ញាក់ឡើងភ្លាមស្មើមានមិនទាំងបានអឺនៅសុកជាមួយនឹងខ្លួនឯងស្រួលបួលផងជួនកាលមិនទាន់បើកភ្នែកផងចិត្តគិតយើងនឹងលូតភ្លុចមកឲ្យយើងគិតបារម្ភរឿងដែលមិនទាន់រស់អស់តាំងពីម្សិលមិញមកបាត់ទៀតហើយបាទ ចឹងអ្វីដែលខ្ញុំចង់និយាយខ្ញុំចង់ថាខ្ញុំចង់ថាសកម្មភាពទាំងអស់នឹងទីន្តិវាបង្កើតជារឿងរ៉ាវនៅក្នុងចិត្តយើងហើយវាបន្តរឿងហូតអអត់មានទីបំផុតក៏ប៉ុន្តែពេលដែលយើងមើលឲ្យស្រួលមើលទៅសកម្មភាពដែលយើងកម្រើកខោបបាយយើងហាត់ប្រាណយើងធ្វើការយើងអង្គុយយើងជជែកគ្នាហើយនៅសកម្មភាពដូចទឹករលកនឹងចឹងកំពុងកជ្រោលដូចពពកកំពុងរសាត់ហ្នឹងវាមានតម្លៃក្នុងន័យធម៌ក្នុងថាខ្នាតវាស់ធម៌វាមានតម្លៃស្មើគ្នាគឺវាវាអឺស្ថិតនៅក្នុងពេលវេលាហើយវាក៏ជារឿងរ៉ាវដូចតែគ្នាវាជាចលនភាពវាជាភាពកម្រើកភាពមិនសម្រាកដូចតែគ្នាប៉ុន្តែស្រាប់តែយើងមើលមកខាងក្នុងខ្លួនឯងផងនិងមើលទៅក្រៅផងបងប្អូននឹងឃើញថាអូបងប្អូននឹងឃើញថាអូតាមពិតដែលយើងញែកឃើញខុសគ្នាពីវត្ថុមួយទៅវត្ថុមួយរហូតបង្កើតបានជាលោកនេះជាពិភពលោកនេះនឹងដោយសារតែរលកចិត្តរលកគំនិតរង្គើនៅក្នុងខួរក្បាលយើងទីតាបងប្អូនមើលស្រួលបើមិនឃើញចឹង ខ្ញុំឧទាហរណ៍មិនឧទាហរណ៍ឲ្យបង្ហាញឲ្យឃើញជាក់ស្ដែងពេលដែលយើងមើលទៅយើងឃើញរលកអូខេយើងចាប់សញ្ញាមួយយើងសម្គាល់ថារលកមួយយើងសេវទិន្នន័យកើតមកពីក្មេងអត់តន់ស្គាល់រលកទេម៉ែមកនាំលេងទឹករលកម្ដងចាប់ដើមសេវទុកទិន្នន័យក្នុងខួរក្បាលយើងក៏ស្គាល់ថានឹងរលកហើយរលកហ្នឹងពេលដែលយើងមកមើលលើកក្រោយម្ដងទៀតយើងអូតូម៉ាទិកយើងសម្គាល់រលកយើងឃើញរលកនៅក្នុងក្បាលយើងមួយទន្ទឹមហ្នឹងយើងមើលឃើញទៅឃើញអូខេរលកវាលូតពីមួយទៅមួយហើយទន្ទឹមហ្នឹងមានថ្ងៃលិចអូខេចិត្តយើងក៏លែងតោងរលកយើងក៏ទៅសន្លឹងមួយថ្ងៃលិចយើងក៏ស្គាល់ថ្ងៃលិចយើងក៏ជួនកាលឃើញថ្ងៃលិចយើងស្គាល់តែថ្ងៃលិចទន្ទឹមហ្នឹងយើងនឹកដល់រឿងដែលធ្លាប់អឺសបាយជាមួយនឹងដៃគូជីវិតណាអនុស្សាវរីយ៍ជាមួយគ្នាកាលពីពេលណាមួយ រឿងហ្នឹងក៏ហូរចូលមកខ្លួនយើងហើយយើងក៏លងបើរឿងហ្នឹងវាជារឿងដែលអនុស្សាវរីយ៍បែប happy ending បែបជារឿងសប្បាយទេយើងក៏ញឹមតែម្នាក់ឯងអញ្ចឹងទៅប៉ុន្តែពេលដែលរឿងហ្នឹងវាកើតទុកវាជារឿងព្រាត់ប្រាសខកបំណងមិនជាទីពេញចិត្តទេយើងក៏មើលថ្ងៃលិចហ្នឹងឃើញតែថ្ងៃប៉ុន្តែយើងប្រកាច់ប្រកិននៅក្នុងខ្លួនលងនៅក្នុងសាច់រឿងហ្នឹងអស់មកប្រហែលនាទីទៅហើយយើងក៏ឃើញថ្ងៃហើយយើងក៏ឃើញសត្វស្រាប់តែសត្វអូចិត្តយើងស្បើយយើងយើងក៏មកតាមគិតតាមសត្វហ្នឹងអាហ្នឹងគេហៅសត្វអីគេសត្វតិចកម្មជាកម្មហ្នឹងក៏វា ហើមើលទៅឃើញទៀតណាឃើញភ្នំឃើញមានពពកឃើញផ្ទះឃើញមនុស្សគឺដល់ឃើញមនុស្សក៏ចេះតែគិតតាមមានជានេះជានោះបងប្អូនឃើញចិត្តយើងបានលោតបតោងពីមួយទៅមួយពីរឿងមួយមួយទៅរឿងមួយពីវត្ថុធាតុលោកជាវត្ថុធាតុផ្ទះជាវត្ថុធាតុភ្នំជាវត្ថុធាតុថ្ងៃជាវត្ថុធាតុពីវត្ថុមួយទៅវត្ថុមួយវត្ថុខ្ញុំនិយាយមិញភាសាបាលីហ្នឹង ខ្មែរយើងខ្ចីមកប្រើហ្នឹងប្រែប្រែខ្មែរឲ្យចំតែម្ដងនោះប្រែថារឿងពីរឿងមួយទៅរឿងមួយពីរឿងមួយទៅរឿងមួយហើយទិន្នន័យហ្នឹងវាចេះតែលោតផ្លោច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 ពីមួយទៅមួយនៅក្នុងខួរក្បាលយើងពីការសម្គាល់មួយទៅសម្គាល់មួយហើយក៏កាលណាយើងភ្លេចខ្លួនយើងរស់នៅក្នុងសាច់រឿងហ្នឹងហើយយើងព្យាយាមដោះស្រាយយើងព្យាយាមរត់បដិញវាក្នុងជីវិតយើងរហូតដល់ពេលវាស្ងេះតគ្នាមកវាទៅជាការងារវាទៅជារឿងស្មុគស្មាញទៅជារឿងក្តីទៅជារឿងរ៉ាវ រឿងរឿងអីចឹងមក ក្នុងជីវិតយើងស្រែកបងប្អូននៅឃើញដល់ខ្ញុំចង់និយាយថាទាំងអស់ក្នុងមើលឲ្យស្រួលគឺវាជារលកគំនិតដែលយើងសម្គាល់នៅក្នុងខ្លួនថានេះជានោះហើយវាលោតវាចាំវាលោតវាបតោងពីមួយទៅមួយពីមួយទៅមួយនៅខាងក្នុងខ្លួនយើងពេលដែលយើងភ្លេចខ្លួនទេពេលដែលបងប្អូនត្រឡប់មកនៅនឹងខ្លួនឯងផងហើយមើលតនឃើញវត្ថុធាតុខាងក្រៅអញ្ចឹងផងនិងតនឃើញរលកគំនិត ឃើញរលកទឹករលកកំពុងរលករង្គើខាងក្រៅផងនឹងតន់រលកគំនិតដែលកំពុងតែអាលោតពីមួយទៅមួយពីរឿងនេះទៅរឿងនោះពីនេះទៅនោះហើយយើងភ្លេចខ្លួនស៊ីធម្មពលអស់នៅក្នុងខ្លួនយើងនៅក្នុងខ្លួនផងតន់រលកអារម្មណ៍ឆាបឈួលម្ដងឃើញថ្ងៃរះអាឃើញថ្ងៃលិចនឹកដល់រឿងផ្អែមល្ហែមក៏អាស្ដាយសំណោះផងក៏ញឹមផង ម្ដងក៏ឃើញថ្ងៃលិចទៅអារម្មណ៍វាឆាប់ឈួលដោយសារតែរឿងកាលពី3ខែមុនឬក៏3ឆ្នាំមុនវាមិនទាន់ស្លាប់បាត់វានៅបន្តរស់ក្នុងចិត្តអាហ្នឹងខ្ញុំចង់និយាយរលកអារម្មណ៍រលកនៅខាងក្រៅហើយនឹងរលកអារម្មណ៍នៅខាងក្នុងវារង្គើវារំជួយវាកើតមានដោយសារមានចលនាដោយសារតែមានភាពរង្គើដូចតែគ្នា រលកគំនិតមិញរលកអារម្មណ៍រលកចិត្តបង្កើតបានជារលកជីវិតបង្កើតបានជាពិភពលោកនេះហាក់ដូចជាអឺមានមកហើយពំយកមកជាមួយនៅទំនួលខុសត្រូវមិនចេះអស់សម្រាប់ជីវិតយើងនាំមកនៅតំងន់សម្រាប់ជីវិតយើងអញ្ចឹងអានឹងបើយើងមើលភ្លេចខ្លួនទៅប៉ុន្តែនឹងបងប្អូនមើលរលកអញ្ចឹងហើយបងប្អូនក៏មើលឃើញរលកគំនិតរលកអារម្មណ៍រលកចិត្ត ដែលបង្កើតជារលកជីវិតនៅក្នុងខ្លួនយើងថយទៅអផុតមន្ទីរទៅខាងក្នុងយើងឃើញភាពដែលនៅនឹងថ្កល់មួយយ៉ាងដែលនៅតែអញ្ចឹងតែរហូតទោះបីជារឿងរ៉ាវអារម្មណ៍មួយថ្ងៃមួយថ្ងៃមិនដឹងជាផ្លាស់ប្ដូរប្រមាណពាន់អារម្មណ៍គំនិតតាំងពីព្រឹកមកទល់ស្មាននេះមិនដឹងជាប្រមាណរយគំនិតវាមានហើយក៏វារលត់ទៅវិញវារសាត់ទៅដូចខ្យល់ដែលបក់មកពីសមុទ្រមកប៉ះរាងកាយក៏វារសាត់ទៅ អានឹងហើយគេហៅថារឿងរ៉ាវសាច់រឿងនៅក្នុងរឿងមានចំណុចចាប់ដើមមានទីបញ្ចប់បើអត់មានទីបញ្ចប់អត់មានចំណុចចាប់ដើមមិនគេហៅថារឿងបើនៅក្នុងខ្លឹមសារអត់មានចំណុចចាប់ដើមអត់មានទីបញ្ចប់តែជាស្នូលនៃសពរឿងរ៉ាវនៃសពធម្មជាតិវត្ថុធាតុនៃសពអ្វីអ្វីទាំងអស់ពេលដែលយើងចូលទៅដល់ខ្លឹមសារនៃសាច់រឿងចូលទៅដល់ស្នូលខ្លឹមភាពដើម របស់យើងនៅខាងក្នុងយើងរួចផុតយើងអត់មានអារម្មណ៍ថាអូតាមពិតភាពជាយើងពិតប្រាកដវាអត់មែនជារឿងទាំងអស់ហ្នឹងណាមិនមែនជារលកអារម្មណ៍ទាំងអស់ហ្នឹងណាពួកអារម្មណ៍ទាំងអស់មួយណាជាយើងពិតប្រាកដបើអារម្មណ៍ណាមួយដែលយើងខំតោងវាឲ្យច្រឡំថាយើងជាវាហើយយើងប្រកាច់ជាមួយនឹងវា វាកើតផ្លែតមិញហើយវាក៏បាត់ទៅវិញហើយហ្នឹងសំបីតែរាប់ទាំងអារម្មណ៍សោកសៅដែលឃើញថ្ងៃនេះហើយមិនអស់ចិត្តនឹកដល់រឿងដែលខកបំណងកាលពីប្តីប្រពន្ធឬសង្សារបែកចិត្តហ្នឹងដែលយើងខំប្រឹងថាច្រឡំថាវាជាយើងហើយយើងប្រកាច់តាំងពីព្រឹកវាបាត់ទៅហើយណាអ្វីដែលនៅសល់មានតែស្អីក៏បានដែរដែលបងប្អូនពណ៌ឥឡូវជាភាពរួចស្រឡះឥឡូវហ្នឹងជាមួយនឹងទឹករលកហើយនឹងសម្រស់ថ្ងៃលិចដ៏ស្រស់ស្អាតនឹងទេតាដែលកំពុងមានឥឡូវនេះនោះ អញ្ចឹងបងប្អូនមើលឲ្យស្រួលឲ្យផុតពីរលកដូចខ្ញុំសួរបងប្អូនពីដើមទីវិញថាមើលឃើញរលកមើលឲ្យផុតទៅរលកឃើញភាពដែលនៅនឹងថ្កល់នៅតែអញ្ចឹងរហូតមានតែចិត្តយើងស្ងប់ហើយនោះមើលដល់នោះដូចគ្នាដែរមើលរលកគំនិតរលកចិត្តរលកអារម្មណ៍នៅក្នុងខ្លួនយើងរាប់ទាំងរលកកាយផងកាយយើងមានចលនារង្គឺតែរហូតប៉ះដល់ភាពនឹងខ្ញុំមិនចង់ថានឹងថឹងវាបាក់រកពាក្យថា វានៅតែអញ្ចឹងរហូតស្ងប់ស្ងាត់ក្នុងទីជម្រៅហើយវាអត់ជាអីទេវាមិនអាចវាមិនជាប់ជាមួយនឹងថាវាជារូបនឹងក៏បានថាវាជាការសម្គាល់អីមួយនៅក្នុងលោកលោកនេះក៏បានវាអត់មានរូបវាអត់មានរាងហើយវានៅតែអញ្ចឹងតែរហូតចូលដល់ចំណុចដល់កន្លែងហ្នឹងដល់ស្ថានភាពហ្នឹងដល់ធម្មជាតិហ្នឹងបងប្អូនរបួតពីរឿងហ្នឹងរបួតពីលោកហ្នឹងរបួតពីអ្វីៗទាំងអស់នៅក្នុងលោកហ្នឹងតែនឹងមានតែភាពស្រណុកស្រួលរួចស្រឡះ ដូចលំហដល់ល្វឹងល្វើយបងប្អូនមើលឃើញតែគ្មានទីបំផុតនឹងដូចគ្នាអញ្ចឹងខ្ញុំនិយាយពីរឿងចលនានៅក្នុងអចលនានេះនិយាយពីភាពនៅនឹងតែអញ្ចឹងរហូតនៅក្នុងសពចលនាទាំងអស់នេះដែលជាខ្លឹមសារនៃសពធម្មជាតិទាំងអស់នេះតាមពិតជាការឆ្លើយតបជាការជជែកលេងជាមួយនឹងបងស្រីម្នាក់គាត់បានសួរខ្ញុំតាម Facebook អឺគាត់សួរពីពាក្យថា stillness អង់គ្លេសដែលមានន័យអឺបើអាចបកប្រែបានជាភាសាខ្មែរគឺភាពនៅតែអញ្ចឹងតែរហូតដូចយើងនិយាយថាបើយើងទោះបីជាគេក្បត់យើងគេប្រែប្រួលជាមួយនឹងយើងហើយយើងនៅតែអឺស្រឡាញ់គេខ្ញុំក៏ឧទាហរណ៍ទីមិនបានឲ្យធ្វើចឹងទេយើងនិយាយថា even though you betray me, I still love you, or even though the world betray me, everyone betray me, I still love myself, I still trust myself. យើងប្រើពាក្យថា still អង់គ្លេសសម្រាប់អ្នកចង់អង់គ្លេស still នៅទីនេះសំដៅលើភាពនៅតែអញ្ចឹងតែរហូត still I S T I double L still គាត់យើងទៅជា noun ហើយបង្ហាញពីភាពនៅតែអញ្ចឹងយើងថែម ness មក stillness ភាពនៅតែអញ្ចឹងតែរហូតអឺអ្នកដែលរួចរដោះទាំងឡាយអឺគាត់ធ្លាប់ដល់អារម្មណ៍មួយនឹងគាត់ពលដល់ភាពដែលរួចផុតស្រឡះពីអ្វីៗទាំងអស់ជាពិសេសផុតពីពេលវេលាអត់ជាប់នៅអតីតនៅអនាគតហើយគាត់ប៉ះភាពនៅតែអញ្ចឹងរហូតហើយស្ងប់ស្ងាត់ថាវាហាក់ដូចជានឹងអញ្ចឹងទោះអីវាប្រែប្រួលអីដែលវារសាត់កាត់យើងអារម្មណ៍អីអីដែលយើងមើលឃើញក៏ដោយវានៅតែអញ្ចឹងតែរហូតគាត់ហៅអារម្មណ៍នឹងថា stillness ហើយគាត់ប្រើជាទូទៅហើយក្នុងភាសាអង់គ្លេសហើយយើងយកមកជាខ្មែរខ្ញុំពិបាករកពាក្យថាខ្មែរបើចង់និយាយថានឹងថ្កល់យើងខ្លាចយើងច្រឡំថាវាផ្ទុយអំពីអឺអ្វីដែលមានចលនាបើតែខ្ញុំនិយាយមិញថាមើលឲ្យឃើញមើលឲ្យដល់ចូលឲ្យដល់ភាពដែលមានភាពរង្គើចលនានៅក្នុងរលកនៅក្នុងចលនាខ្ញុំអត់បានសម្ដៅត្រឹមតែធរគូទេព្រោះថានិយាយសពផ្ទុយពីខ្មៅក្នុងផ្ទុយពីក្រៅអញ្ចឹងឲ្យតែយើងនៅក្នុងក្របខ័ណ្ឌនៃធរគូគូបច្រាស់គ្នាផ្ទុយគ្នាអញ្ចឹងអានឹងយើងនៅតែរងទុក្ខយើងនៅតែស្ថិតនៅក្នុងភាពរង្គើពីព្រោះកាលណាយើងអាចចូលក្រៅចូលក្នុងបានយើងក៏មាននៅខាងក្រៅកាលណាយើងអាចអឺបើអត់មានវែងបានន័យមានខ្លីនិយាយខ្លីទៅអញ្ចឹងវានៅតែវិលទៅវិលមកអញ្ចឹងអ្វីដែលខ្ញុំនិយាយថា stillness នេះវាមិនមែននៅនឹងថ្កល់ដែលផ្ទុយអំពីអីដែលមានចលនាទៅរុញវាឲ្យគង់តែអង្គឺវិញមិនមែនភាពខ្ញុំចង់និយាយថាវាហួសពីនឹងដល់ហួសពីនឹងពិបាករកពាក្យថាខ្មែរបើអង់គ្លេសកាលណាគេនិយាយថាវា still គេអត់បាននិយាយថាអឺ immovable ទេភាពដែលអត់អាច រុញចេញឬក៏រង្គើបានគឺវាហួសពីនឹងសម្រាប់អ្នកចេះភាសាអង់គ្លេសគាត់យល់ពាក្យហ្នឹងគឺ still គឺសំដៅលើទោះបីវាអង្គើក្តីវានៅនឹងអញ្ចឹងក្តីអឺវាប្រែប្រួលក្តីមិនប្រែប្រួលក្តីតែវានៅតែអញ្ចឹងរហូតភាព stillness ហ្នឹងគឺវាអញ្ចឹងវានៅតែអញ្ចឹងរហូតដល់ពាក្យថានៅតែអញ្ចឹងរហូតទី1វាបានបង្កប់ន័យថាវាអត់បានអឺស្ថិតនៅក្នុងក្របខ័ណ្ឌនៃពេលវេលាហើយអានឹងដែលជាខ្លឹមសារនៃពាក្យ stillness ដែលខ្ញុំបានសរសេរក្នុងសៀវភៅសម្រស់នៃសេចក្តីស្លាប់ហើយបងស្រីគាត់បានអានសៀវភៅនឹងគាត់ឆ្ងល់ពាក្យនឹងពីព្រោះគាត់ថាគាត់ឧស្សាហ៍ឃើញពាក្យនឹងជួបពាក្យនឹងប្រើក្នុងសៀវភៅហើយសរសេរអក្សរខ្មែរទៀតអញ្ចឹងសង្ឃឹមថាបងបានស្ដាប់បំពេញមិញខ្ញុំនិយាយឡើងកន្លះម៉ោងមិញនេះអឺបើបងចាប់ខ្លឹមសារនឹងបានខ្ញុំចង់និយាយអីនឹងហើយជាខ្លឹមសារនៃពាក្យថា stillness ក៏ប៉ុន្តែតាមពិតទៅសៀវភៅសម្រស់នៃសេចក្តីស្លាប់ខ្ញុំបោះពុម្ពជាង3ឆ្នាំដូចប្រហែលពី3ឆ្នាំហើយហើយអឺតាមពិតគួរតែមានសរសេរខ្មែរអញ្ចឹងហើយសេអង់គ្លេសនៅពីក្រោយដាក់វងកញ្ចក់ stillness អង់គ្លេសមកដើម្បីឲ្យអ្នកអានគាត់គាត់គាត់ច្រឡំន័យហើយគាត់ដឹងពាក្យនឹងថាអីគេក៏ប៉ុន្តែចង់ប្រាប់បងផងនិងបងប្អូនអ្នកធ្លាប់អានសៀវភៅខ្ញុំសរសេរសម្រស់នៃសេចក្តីស្លាប់នោះផងថាហើយនឹងសរសេរបោះពុម្ពលឿនពេកដូច្នេះយើងវានៅតែមានបញ្ហាមួយចំនួនត្រូវការសម្រួលបន្ថែមអឺមានមិត្តភ័ក្តិខ្លះគាត់អានហើយគាត់សួរថាអីសៀវភៅនោះក្រាស់ហើយជ្រៅផងខ្ញុំស៊ីពេលប្រហែលឆ្នាំដើម្បីសរសេរហើយខ្ញុំចង់ប្រាប់ថាខ្ញុំស៊ី3ខែ2ខែ3ខែអឺអត់ដេកអត់ពួនទាំងយប់ទាំងថ្ងៃខំមកហើយសួរតែមិនបញ្ញាប់អីលឿនម៉េះអឺគឺអីធ្វើការអីបញ្ញាប់ដេញបផាត់ចាប់ពភីអញ្ចឹងតាមពិតគឺដោយសារយើងមុននឹងបោះផ្សាយយើងមាន team ហើយ team របស់យើងក្រុមការងារគាត់អឺបានធ្វើក្របមុនហើយបាន announce អាធ្វើ promotion ក្នុង Facebook អញ្ចឹងមានគេបញ្ជាទិញនឹងច្រើនមុនហើយយើងបានដាក់ deadline ថាយើងនឹងគ្រោងអឺធ្វើឲ្យតន់ហើយយកទៅឲ្យគាត់នឹងក្នុងរយៈពេលកំណត់មួយដល់អញ្ចឹងដើម្បីឲ្យតន់ពេលកំណត់ដែលយើងសន្យាជាមួយគាត់ណាបញ្ជាទិញហ្នឹងខ្ញុំក៏ខំសម្រុកសរសេរទៅហើយរយៈពេលក្នុងប្រហែល3ខែសេហើយសៀវភៅនោះអញ្ចឹងដាច់យប់ហើយអឺតែចុងក្រោយយើងធ្វើបានជោគជ័យហើយលក់ដាច់អស់ច្រើនដែរដូចជាអត់មានសល់ផងហើយប៉ុន្តែខ្ញុំអត់បានដឹងការងារនឹងលើទេព្រោះការងារនឹងប្រគល់ឲ្យក្រុមការងារគាត់អ្នកចាត់ចែងទៅខ្ញុំសេហើយខ្ញុំក៏អត់បានផលខ្វាយអីរឿងនោះទៀតទេអឺបាទអញ្ចឹងបើសារលឿនពេកអញ្ចឹងនៅសល់ពីអង់គ្លេសមួយចំនួនដែលខ្ញុំរកខ្មែរថាមិនឃើញវានៅជាប់អង់គ្លេសខ្លះហ្នឹងហើយខ្លួនឃ្លាខ្លះក៏នៅស៊ីនរបស់ខ្ញុំសរសេរជាពាក្យខ្ញុំកាលណាខ្ញុំប្រើមកពាក្យមកពាក្យទាំងខ្ញុំនិយាយហើយនិងខ្ញុំសរសេរក្នុងសំណេរខ្ញុំគឺត្រូវបានចម្រាញ់ឡើងច្រើនហើយមិនខ្ញុំចេះតែទម្លាក់ទេក៏ប៉ុន្តែអឺដោយសារយើងមានក្រុមការងារអញ្ចឹងឃ្លាឃ្លោងខ្លះគាត់អានទៅក៏អត់យល់ហើយជួអត់ដល់គាត់ព្យាយាមសម្រាយជួយសម្រួលខ្លះឲ្យមកជាយើងអាចសាមញ្ញស្ដាប់គ្នាបានអញ្ចឹងក៏មានខ្លះក៏ដោយទៅអញ្ចឹងណាបាទប៉ុន្តែតាមពិតយើងអាចបើមានឱកាសបោះលើកទី2អីអានឹងខ្ញុំយើងនឹងសម្រួលទាំងភាសាខ្មែរនិងអង់គ្លេសឲ្យល្អជាងមុនប៉ុន្តែភាសាខ្មែរនៅក្នុងសៀវភៅសម្រស់សេចក្តីស្លាប់ខ្ញុំមើលឃើញថាមកអាចប្រើបានបើអ្នកអានគាត់អានដោយយកចិត្តទុកដាក់ហើយគាត់អានបន្តឲ្យគាត់ feel បន្តគាត់ចាប់អារម្មណ៍ក្នុងខ្លួនបន្តហើយទៅ flow តាមគំនិតដោយមិនប្រើការវិនិច្ឆ័យការវិតម្លៃការ judgment តែអានដោយស្មោះត្រង់គាត់នឹងអាចអឺលបើកការគិតទម្លាប់គិតរបស់គាត់បានមួយចំនួនពីព្រោះយោងតាមអ្នកដែលធ្លាប់អានហើយគាត់ report មកក៏រាយការណ៍មកខ្ញុំថាគាត់បានទទួលផលប្រយោជន៍ច្រើនអញ្ចឹងមានអ្នករាយការណ៍មកក្នុងន័យវិជ្ជមានក៏មានអ្នកនិយាយថាអានហើយទៅអត់ជល់ឈឺក្បាលជ្រៅពេកនឹងនិយាយរឿងអីក៏មានអានឹងជារឿងធម្មតាមុននឹងខ្ញុំសរសេរចេញខ្ញុំដឹងរឿងនឹងហើយបាទនឹងជូនបងបានប៉ុណ្ណឹងហើយអឺខ្ញុំចង់ឧទាហរណ៍មួយពីរឲ្យបងប្អូនបានតន់ ពីរឿង ពីរឿងភាពដែលមិនរង្គើនៅក្នុងចលនាភាពដែលអត់មានចលនាខប់នៅក្នុងចលនាតាមពិតយើងភាពដើមជាយើងទាំងស្រុងគឺយើងនៅនឹងតែអញ្ចឹងរហូតដូចខ្ញុំបាននិយាយខាងដើមអញ្ចឹងវារួចផុតអំពីពេលវេលានេះពីកើតចាស់ឈឺស្លាប់ពីរឿងរ៉ាវទាំងអស់អាហ្នឹងភាពស៊ីនភាពដើមរបស់យើងនៅខាងក្នុងដែលជាខ្លួនយើងពិតប្រាកដហើយអត់ត្រូវការស៊ីពេលវេលាធ្វើបុណ្យសំដល់ជាតិណាដើម្បីចូលដល់វាទេនោះមិនមែនជាគោលដៅនៃនល់រាល់អ្នករួចរត់ទាំងឡាយប្រាប់យើងឲ្យធ្វើអញ្ចឹងទេប៉ុន្តែអ្វីដែលគាត់ខំប្រាប់ទាំងអស់គ្នាមកនោះគឺយើងត្រឡប់មកនៅនឹងខ្លួនយើងឥឡូវហ្នឹងហើយយើងនឹងចូលដល់ធម្មជាតិហ្នឹងឥឡូវហ្នឹងរឿងដែលយើងត្រូវដឹងអំពីលោកនេះពីជីវិតនេះហើយនឹងរឿងចលនាហើយនឹងអចលនាមួយហ្នឹងវាតាក់ទងជាមួយនឹងពេលវេលាបើជាជានៃជាຂະຫນាតវាស់ធម៌ហ្មងនោះបើបងប្អូនស្ដាប់ពីណាក៏ដោយនិយាយពីសច្ចធម៌និយាយពីការពិតនិយាយពីធម៌និយាយខ្លីឬក៏សាសនាក៏បានដែរបើសិនជាគាត់បង្រៀនមនុស្សឲ្យបន្តរស់នៅក្នុងពេលវេលាអានឹងយើងអាចអ៊ុតមើលបានថាអាចមិនតន់ត្រង់ផ្លូវអឺបើຂະຫນាតវាស់ធម៌មួយឲ្យចំមែនតែនក្នុងចំណោមរឿងជាច្រើនមួយក្នុងចំណោមហ្នឹងគឺអកាលិកោជាធម៌ដែលមិនរងចាំកាលគឺទៅផុតពីពេលវេលានឹងហើយពេលវេលាបង្កើតជីវិតយើងរស់នៅក្នុងពេលវេលាបើអត់មានជីវិតក៏អត់មានពេលវេលាហ្នឹងហើយបើអត់មានពេលវេលាហ្នឹងក៏អត់មានជីវិតហ្នឹងដែរអញ្ចឹងយើងរស់នៅក្នុងមកកំមកភាគធំនៃជីវិតយើងគឺនៅពេលវេលាហ្នឹងហើយអឺប៉ុន្តែបងប្អូនបើមើលឲ្យស្រួលហើយយល់ស្គាល់ពីពេលវេលានឹងច្បាស់មើលឃើញពេលវេលានឹងច្បាស់បងប្អូនរបូតចាក់ពេលវេលាបូតចាក់ពេលវេលារបូតចាក់រលកចាក់ចលនាចាក់សកម្មភាពចាក់ភាពមិនសម្រាកបងប្អូនចូលដល់ភាពសម្រាកដល់ភាពរួចរំដោះដល់សេរីភាពពិតប្រាកដមានពេលវេលាកើតមានមានដោយរបៀបម៉េចកើតមានដោយរលកគំនិតឧទាហរណ៍ជាក់ស្ដែងនិយាយរឿងចលនានឹងពាក់ព័ន្ធពេលវេលាពាក់ព័ន្ធនឹងជីវិតពាក់ព័ន្ធនឹងលោកនេះទាំងមូលពាក់ព័ន្ធជាមួយនឹងសេរីភាពផ្លូវចិត្តពាក់ព័ន្ធជាមួយនឹងការរួចរដោះពេលវេលាមានដោយសារមានរលកគំនិតតន់គ្នាមានដោយសារមានរលកគំនិតបើអត់មានរលកគំនិតទេរលកគំនិតក៏មានមានចោះខ្ញុំក៏កំពុងមានរលកគំនិតឡើយនេះដែរប៉ុន្តែសំខាន់យើងមើលវាតន់អត់បើមើលអត់តន់យើងលងនៅក្នុងពេលវេលាយើងក៏លងនៅក្នុងជីវិតនឹងដែរយើងក៏រង្គើមានចលនាហ្នឹងឧទាហរណ៍ទូកមិញដែលរត់កាត់ពីស្ពាននោះមកខាងស្ពាននេះដែលអាចវារត់ហើយបង្កើតជាពេលវេលាចឹងបានដោយសារវាមានចំណុចចាប់ផ្ដើមនិងមានគោលដៅមិនចឹងកាលណាមានគម្លាតមានពេលវេលាកាលណាតែមានចំណុចចាប់ផ្ដើមមានគោលដៅហើយកាលមិនមានចាប់ផ្ដើមមានគោលដៅមានគម្លាតឃើញបងគុណឃើញមាន space ហើយមានគម្លាតពីចំណុចចាប់ផ្ដើមគោលស្ពាននោះទៅគោលស្ពានមួយនោះដើម្បីធ្វើដំណើរពីគោលស្ពាននេះទៅគោលស្ពាននោះបងប្អូនថាធ្វើម៉េចដំបូងត្រូវការចលនាគឺផ្លាស់ទីមិនចឹងដល់ផ្លាស់ទីមានធរអីកើតឡើងនឹកតន់អត់ដល់ទូកនោះរត់មកនោះដល់ផ្លាស់ទីមានអីកើតឡើងលោកនិយាយពីនេះទៅនោះក៏បាន ឥឡូវមើលតិចសិនណោះ ដើម្បីផ្លាស់ទីបានដើម្បីឲ្យទូកនឹងផ្លាស់ទីពីស្ពាននេះមកស្ពាននោះត្រូវការអីគេបងប្អូនត្រូវការចលនាមិញត្រូវការកម្លាំងបុកឲ្យផ្លាស់ទីមកប៉ុន្តែក្នុងនឹងពេលដែលទូកនឹងពីនឹងរត់មកដល់នេះទីមួយស៊ីរយៈចម្ងាយភាសាអ្នករូបវិទ្យាក្មេងសាលាបឋមគេរៀនគេហៅរយៈចម្ងាយចម្ងាយគឺកម្លៀតមានពីនោះឲ្យវាស់មើលឃើញប្រហែលម៉ែត្រគឺត្រូវការកម្លៀតតែមានកម្លៀតអូសចេញជាកម្លៀតមានចំណុចចាប់ដើមពីរប៉ុណ្ណឹងបានជារឿងរ៉ាវហើយឲ្យតែបានប៉ុណ្ណឹងបង្កើតបានជាធរគូហើយកាលណាមានធរគូមានទុកហើយមានជីវិតនឹងហើយ បើសិនជាគ្មានចំណុចចាប់ដើមគឺកើតក៏អត់មានទីបញ្ចប់គឺស្លាប់ដែរកាលណាមានចាប់ដើមឲ្យតែយើងនៅចាប់ដើមយើងនៅមានទីបញ្ចប់នៅចាប់ដើមរកធម៌នៅចាប់ដើមប្រឹងស្ដាប់ធម៌បដិបត្តិធម៌ដើម្បីបានអីមួយជាការត្រាស់ដឹងឬរួចរំដោះតំណឹងរាប់ថាយើងបានបង្កើតរឿងរ៉ាវតំណឹងរាប់ថាជាធម៌គូហើយដោយសារយើងបានបង្កើតគម្លាតពីចំណុចចាប់ដើមគឺអញមិនតន់ត្រាស់ដឹងមិនតន់រួចរំដោះទៅកាន់គោលដៅគោលដៅគឺការត្រាស់ដឹងការរួចរំដោះអញ្ចឹងហ្នឹងក្នុងលង្វែងហ្នឹងរយៈចម្ងាយហ្នឹងមានអីគេកើតឡើងក្នុងរយៈចម្ងាយហ្នឹងមានចលនាគឺសកម្មភាពប្រឹងរស់ប្រឹងស្ដាប់ធម៌ប្រឹងធ្វើនេះធ្វើនោះដើម្បីឲ្យមកដល់គោលដៅអីមួយហ្នឹងនិយាយឲ្យខ្លីដែលហៅថាធម៌គូ អនាគតាធម្មាអតីតាធម្មាបច្ចុប្បន្នាធម្មាបងប្អូនឬលោកសូធរបង្សកូលហ្នឹង ឲ្យតែមានបុណ្យសពគេសូធរហ្នឹងហ្នឹងជាសារចង់ប្រាប់ថាយើងមានរឿងរ៉ាវមានលោកនេះមានជីវិតនេះត្រូវដោះស្រាយមានទុកមកហើយអស់ទុកក៏អង្គុយមើលថ្ងៃលិចហើយកុំបង្កើតគម្លាតពីខ្លួនយើងទៅថ្ងៃលិច តននេះណាបងប្អូនរយៈចម្ងាយពីគល់ស្ពានហ្នឹងមកគល់ស្ពាននេះមានកម្រិតរយៈចម្ងាយពីខ្លួនឯងទៅអនាគតដែលខ្លួនឯងចង់អស់ទុកចង់រួចរំដោះចង់អឺស្លាប់ខ្លួនចង់ធ្វើនេះចង់ធ្វើនោះចង់អីក៏ដោយឲ្យតែនៅមានបង្កើតចំណុចចាប់ដើមនិងគោលដៅយើងបានបង្កើតធម៌គូយើងបង្កើតធម៌ឲ្យគូយើងបង្កើតជីវិតមួយរឿងរ៉ាវមួយដែលត្រូវដោះស្រាយដែលត្រូវរស់ដំតម្រាំវានឹងចប់សាច់រឿងទី2ត្រូវការអីទៀតបងប្អូនដើម្បីធ្វើដំណើរពីនោះមកនឹង ចម្ងាយឲ្យនឹងរយៈវេលារយៈពេលរយៈ2មានរយៈចម្ងាយមួយហើយនឹងរយៈពេលមួយទៀតស៊ីពេលប្រមាណពីគល់ស្ពាននោះមកគល់ស្ពាននេះអាស្រ័យលើចលនាជាក់ស្ដែងឥឡូវអឺពេលវេលាមានដោយសារអីសួរដេញត្រឡប់មកវិញពេលវេលាមានដោយសារមានគម្លាតពីចំណុចចាប់ដើមទៅគោលដៅទៅទីបញ្ចប់អ្វីដែលជា key message ជាសារចង់ប្រាប់បងប្អូននៅទីនេះគឺមិនមែនតែគម្លាតពីគល់ស្ពាននេះទៅគល់ស្ពាននេះទេរាល់គម្លាតអ្វីទាំងអស់ដែលបងប្អូនរស់សំបីតែការរស់ស៊ីក៏ដោយបើបងប្អូននៅតែមើលឃើញថាOK 20ឆ្នាំក្រោយបានអញមានតើអញបានការងារនោះបានអញមានសេរីភាពបានរួចរំដោះបានអញរកលុយបានចាំរកលុយបានចាំអឺធ្វើនេះធ្វើនោះសិនលុយអញរំបាននឹងតលតែវានៅពិភពខាងក្រៅខ្លួនស៊ីពេលរយៈពេលច្រើនឆ្នាំទៀតហើយមើលទៅវានៅឆ្ងាយពីអញអញមានដូចគេទេឲ្យតែនៅគិតក្នុងតម្រងបែបអញ្ចឹងបងប្អូនចេះតែបន្តបង្កើតគម្លាតហើយកាន់តែរុញវាឆ្ងាយទៅប៉ុន្តែបើបងប្អូនរស់បែបមួយយ៉ាងទៀតគឺពេលខ្លះយើងហើយហើយខ្លះស្រួលស្រួលខ្លះពេលខ្លះវាមកឯង ខ្ញុំនិយាយចេញពីបទសោតជាក់ស្ដែងមកទាំងលុយហ្នឹងផងអញ្ចឹងអឺមិនសិតតែមនុស្សទាំងអស់រស់នៅក្នុងពេលវេលាហើយនឹងកម្រិតទេបាទអញ្ចឹងយើងតដល់គ្នាអឺមានវែងខ្លីសខ្មៅពីវែងទៅខ្លីពីសទៅខ្មៅពីខុសពីទៅត្រូវពីល្អទៅអាក្រក់ពីអាក្រក់ទៅល្អពីបាបទៅបុណ្យពីកើតទៅស្លាប់ឲ្យតែមានកម្រិតដឹងតែមានពេលវេលាហើយមានពេលវេលាអត់បានរស់នៅក្នុងក្នុងសច្ចធម៌ទេព្រោះຂະຫນាតពោះធម៌ចឹងបានមើលឃើញថាណាក៏ដោយគេបរៀនមនុស្សក្នុងសាសនាឲ្យមនុស្សខំធ្វើល្អដើម្បីបានទៅនិព្វានឬរួចរំដោះនៅជាតិណាមួយនឹងសិតតែច្រឡំទាំងអស់ព្រោះຂະຫນាតវធម៌វងគេគឺអត់ពេលវេលាគឺរួចផុតពីពេលវេលាគឺអាកាលិកោនឹងខ្ញុំអត់ចង់រាប់បល័យឲ្យច្រើនទៀតអ្នកដែលគាត់ដឹងអានឹងគាត់ស្ដាប់ដឹងហើយបើឧទាហរណ៍សាមញ្ញបើនិយាយទូកបងបាក់ពូនបាក់យល់បងប្អូនមើលជើងជិះម៉ូតូជិះឡានក៏បានហើយមួយទៀតអឺបងប្អូនមើលឃើញក៏គ្នាដូចខ្ញុំនិយាយមិញយើងមើលទៅឃើញមានចលនាអញ្ចឹងអាស្រ័យលើចិត្តយើងមើលទេណាមិនមែនសុទ្ធតែគ្រប់គ្នាមើលទៅឃើញចលនាថាមានចលនាទាំងអស់ទេណាឧទាហរណ៍ជាក់ស្ដែងអាលបឿនហើយនឹងចលនាហើយនឹងវិសាលភាពនៃការមើលឃើញគេហៅវិមាត្រ dimension នៃការមើលឃើញ អាស្រ័យលើទីតាំងយើងស្ថិតនៅតើយើងស្ថិតនៅជ្រុងណាបើបងប្អូននៅក្នុងឡានបងប្អូនមើលទៅអ្នកក្រៅឡានឃើញផ្សេងឃើញទាំងអស់អញ្ចឹងហ៎បងប្អូនអ្នកនៅក្រៅឡានមើលទៅអ្នកក្នុងឡានមើលមិនឃើញណាឃើញទីមកកណាត់ខ្លួនហ្នឹងឃើញអត់ទាំងអស់ផងវាបាំងអស់ហើយហើយលបឿនដូចគ្នាដែរពេលដែលយើងអង្គុយនៅក្នុងឡានពងជីលឿនមើលទៅក្រៅឃើញចលនារថផ្សេងយើងពីក្រៅទៅឡានឃើញចលនារថផ្សេងក៏ប៉ុន្តែអ្វីដែលជាអឺគោលដើមដែលខ្ញុំចង់និយាយគោលន័យដើមដែលខ្ញុំចង់និយាយជាមួយបងប្អូនក្នុងវីដេអូនេះពីរឿងចលនាហ្នឹងខ្ញុំចង់និយាយថាមែនទែនទៅយើងអត់បានផ្លាស់ទីអត់បានមានចលនាទេយើងអត់បានផ្លាស់ទីពីណាទៅណាទេអត់បានដូចទូករត់មិញមើលតាមលោកនេះតាមគំនិតយើងឃើញទូកផ្លាស់ទីពីស្ពាននោះមកស្ពាននេះពេលដែលបងប្អូនជិះឡានក៏ដូចគ្នាបងប្អូនជិះពីភ្នំពេញទៅសៀមរាបមើលតាមគំនិតបងប្អូនឃើញតែបងប្អូនទៅពីសៀមពេញទៅសៀមរាបមែនព្រោះខ្លួនយើងមិញនៅពីព្រឹកនៅភ្នំពេញពីអាសៀលដល់សៀមរាបអានឹងមើលឃើញតាមបែបលោកនឹងតាមបែបគំនិតតាមបែបមួយជ្រុងមើលអញ្ចឹងមិនជាទាស់ខុសទេអត់ខុសត្រូវទេគ្រាន់តែវាមានកម្រិតវាមាន limit ខ្ញុំអត់បានថាអ្វីដែលយើងរស់រាល់ថ្ងៃហ្នឹងវាខុសទេគ្រាន់តែថាវាមានកម្រិតប៉ុន្តែកុំឲ្យជាប់ថាយើងមានតែមួយជ្រុងមើលឃើញអញ្ចឹងក៏មានដែរអ្នកដែលគេរស់ក្នុងជីវិតនេះហើយគេអត់មើលឃើញអញ្ចឹងទេមួយក្នុងចំណោមដែលការមើលឃើញពីជ្រុងផ្សេងហ្នឹងពីវិមាត្រផ្សេងពី dimension ផ្សេងហ្នឹងគឺការដែលមើលឃើញថាអត់មានអីដែលមានចលនារង្គើOK និយាយម្ដងទៀតក្នុងអ្វីដែលមានចលនារង្គើហ្នឹងមានភាពដែលមិនរង្គើហើយនៅនឹងតែស្កល់តែរហូតជាពិសេសជាងគេនោះគឺយើងផ្ទាល់ខ្លួនយើងនឹងអត់ដែលបានផ្លាស់ទីទៅទីណាទេយើងតែងតែស្ថិតនៅទីនេះតែរហូតទោះបីជាបងប្អូននៅទីណាក៏ដោយបើបងប្អូនចាំខ្លួនឯងអត់ភ្លេចបងប្អូននៅដឹងខ្លួនឯងតែរហូតនៅខាងក្នុងមានស្មារតីនៅនឹងខ្លួនឯងតែរហូតនៅខាងក្នុងបងប្អូននឹងមើលតន់ថាបងប្អូនអត់ដែលបានទៅទីណាផ្លាស់ទីមានចលនារង្គើទេបងប្អូនតែងតែនៅទីនេះតែរហូតទីណាក៏ដោយដែលបងប្អូនស្ថិតនៅទីនោះសុទ្ធតែជាទីនេះចេញពីជ្រុងដែលបងប្អូនមើលមកឧទាហរណ៍មិញអ្នកដែលជិះទូកនៅខាងនោះពេលដែលគាត់នៅតំណឹងយើងសួរថាបាយនៅតាណាពីចំហដែលគាត់និយាយចេញមកគាត់ប្រកាសជាឆ្លើយថាខ្ញុំនៅទីនេះហើយបាយចង់ទៅណាខ្ញុំនឹងជិះទូកទៅទីនោះគឺទៅកុលស្ពានខាងនោះពីចេញពីកន្លែងគាត់នៅគាត់ចង្អុលទៅគឺនៅទៅនោះហើយគាត់និយាយថាគាត់នៅទីនេះទីនេះឥឡូវនេះ this now here កន្លែងសភាពរួយរំដោះឬក៏នៅពៀនផងមានគេសួរសម្ដេចគូសននសម្ដេចសង្ឃល្បីស្រុកខ្មែរថានៅពៀននៅទីណាអឺលោកឆ្លើយថា this now here this now here នៅពៀននៅទីនេះហើយនៅឥឡូវនេះអ្នកដែលធ្វើបុណ្យដើម្បីបានទៅពៀនរាប់លានសែនកាប់ណាសង្ខ័យកាប់នឹងសតិអ្នកច្រឡំហើយច្រឡំហើយ យ៉ាងហោចបើមិនមែនតាមខ្ញុំយោងតាមសម្ដេចសង្ឃគ្រូសននតាមពិតខ្ញុំក៏ចង់ថាអញ្ចឹងដែរគេលោកអឺបងប្អូនទូលយកមិនបាន តែទៅយោងលេងទៅអញ្ចឹងអឺបងប្អូនតន់ខ្ញុំមិញពីចំហគាត់នៅទៅនោះសួរថាបងប្អូនបងឯងនៅណាខ្ញុំនៅទីនេះពេលដែលគាត់ជិះទូកមកមកមកដល់ទៅនោះទៅនោះយើងសួរទៀតបងឯងលើនៅណាគាត់ឆ្លើយថាគាត់នៅទីនេះ ទីនេះទីណា ទីនេះគឺក៏ស្ពានខាងនេះវិញមិនមែនអាទីនេះនៅទៅនោះមិញទេមិនអញ្ចឹងហីគឺគាត់មកដល់ហ្នឹងគឺគាត់នៅទីនេះទីនេះនឹងទីណាសួរគាត់ទៅទីដែលគាត់នៅខាងកន្លែងនោះមិញហើយគាត់ចោលមកថានៅទៅនោះដែលគាត់ចង់ទៅហ្នឹងឥឡូវគាត់ដល់ទីនោះដែលគាត់ចង់ទៅហើយហើយទីនោះដែលគាត់ចង់ទៅគាត់មកដល់ហ្នឹងសួរថាទីណាទីហ្នឹងគឺទីនេះ បងប្អូននៅទីណាក៏ដោយបងប្អូនតែងតែនៅទីនេះតែរហូតកុំភ្លេចខ្លួនបើសិនជាបងប្អូនភ្លេចខ្លួនបងប្អូននឹងកើតទុក្ខបើបងប្អូនកំពុងតែឥឡូវនឹងនៅជាមួយនឹងថ្ងៃលិចមើលទេសភាពនៅថ្ងៃលិចហើយបងប្អូនច្រឡំភ្លេចខ្លួនថាហេរឿងកាលពី3ខែមុនគេធ្វើឲ្យយើងខកចិត្តមិនស្ទើរខូចតំណតំណងគេមិនសមជាមនុស្សអញ្ចឹងចុះវាមិនអស់ចិត្តសោះហ្មង យើងខំធ្វើល្អដាក់គេប៉ុណ្ណឹងដែរឲ្យគេនៅតែមិនយល់ពីយើង វាមិនសមនិយាយអញ្ចឹងដាក់យើងវាមិនសមធ្វើរឹកអញ្ចឹងដាក់យើងហើយវានៅតែចង់ឆ្លោះជាមួយនឹងរឿងដែលវាមិនអស់កាលពី3ខែមុនអត់ព្រមប្រឡែងវាទៅឬក៏ឲ្យវាក៏កើតមានក៏មានចោះនៅក្នុងចិត្តយើងប៉ុន្តែនឹងបងប្អូននៅនឹងខ្លួនផងបើសិនជាបងប្អូនមិននៅនឹងខ្លួនឯងទេឥឡូវនឹងកំពុងនៅលើឆ្នេរខ្សាច់ហើយមើលថ្ងៃលិចនៅឯនេះសមុទ្រទេបងប្អូននៅទីណាឯណោះកាលពី3ខែមុនឬក៏កាលពី3ឆ្នាំមុនឯណោះនៅតែមិនដាច់ស្រេចជាមួយនឹងវាមានន័យថាបងប្អូនអត់រស់នៅក្នុងការពិតអត់រស់នៅក្នុងសច្ចធម៌បងប្អូនភ្លេចខ្លួននឹងជានិយមន័យនៃពាក្យថាភ្លេចខ្លួនកាលណាបងប្អូនភ្លេចខ្លួនបងប្អូនរងទុក្ខជាក់ស្ដែងបងប្អូនសាកជួលក្នុងសភាពបែបអញ្ចឹងមើលគឺសភាពដែលខ្លួនឯងនៅមាត់ទឹកឥឡូវនេះតែបងប្អូនបាននៅនឹងទីនេះទេតែបងប្អូនទៅនៅទីណាឯណោះគឺកាលពី3ខែមុនឬក៏20ឆ្នាំឯណោះឬក៏ទៅអនាគតវិញគឺថាអញសម័យ3ឆ្នាំទៀតអឺបន្ទាប់ពីរកលុយបានការប្រពន្ធមួយហើយប៉ុន្តែសំខាន់អឺឥឡូវអត់ទាន់មានលុយឡូវណារស័តតែតអនាគតអត់នៅទីនេះឥឡូវនេះទេមានន័យថាបងប្អូនអត់នៅជាមួយនឹងការពុតជាក់ស្ដែងអត់នៅក្នុងនិព្វានក្នុងខណៈឥឡូវនេះទេពេលហ្នឹងបងប្អូនរងទុក្ខបាទបងប្អូនរងទុក្ខយើងសរុបមកសាមញ្ញស្រួលយើងក្នុងសច្ចធម៌ក្នុងការពិតក្នុងសេរីភាពក្នុងភាពដែលរស់នៅជាមួយនឹងខ្លួនឯងទាំងស្រុងយើងអត់ដែលបាននៅទីណាអត់ដែលបានផ្លាស់ទីទៅទីណាទេយើងតែងតែនៅទីនេះតែរហូតនៅជាមួយនឹងខ្លួនឯងតែរហូតទោះបីជាចិត្តប្រែប្រួលកណិតប្រែប្រួលអារម្មណ៍ផ្លាស់ប្ដូរបទពិសោធន៍ប្រែប្រួលផ្លាស់ប្ដូររាងកាយផ្លាស់ប្ដូរអ្វីអ្វីទាំងអស់ប្រែប្រួលផ្លាស់ប្ដូរក៏ប៉ុន្តែអីដែលនៅស្មៀតស្មារតីដឹងតែរហូតដែលជាភាពជាខ្លួនឯងនៅខាងក្នុងហ្នឹងវានៅតែអញ្ចឹងតែរហូតចុងក្រោយឧទាហរណ៍ចុងក្រោយជូនបងប្អូនមួយនិយាយទូកមិញហើយនិយាយឡានមិញខ្លាចបងប្អូនចាប់អត់តាន់វាតូចពេកពួកយើងអង្គុយលើទូកឬលើម៉ូតូឬក៏នៅលើឡានយើងអាចពេលខ្លះយើងមានស្មារតីចាប់សញ្ញាថាឡានហ្នឹងខ្លួនយើងមកតួឡានហ្នឹងហើយជាកិច្ចជាបត់ឡានបត់អីអញ្ចឹងហើយដល់អញ្ចឹងយើងឃើញឡានហ្នឹងវាមានចលនារង្គើវារត់លើផ្លូវឡើងឲ្យច្បាស់តែងកាត់ដើមថ្នោតកាត់ផ្សារអញ្ចឹងហើយយើងមកនិយាយថាអឺអត់មានចលនាមិនអានោះបងប្អូនបាក់ទទួលណាប៉ុន្តែខ្ញុំចង់និយាយថាបងប្អូនមើលទៅជីវិតហ្នឹងឬក៏ជិះឡានឬក៏ធ្វើដំណើរតែបងប្អូនមានទិន្នន័យធៀបទេកាលណាបងប្អូនធៀបទិន្នន័យនៅក្នុងក្បាលឬក៏និយាយថាបងប្អូនមានរលកគំនិតអាហ្នឹងបានវាមានចលនាមានជាលបឿនមានជាពេលវេលា មានកម្រិតមានពេលវេលាមានធរគូមានលោកនេះមានរឿងរ៉ាវហ្នឹងមកប៉ិនបើបងប្អូនអត់ធៀបវារលកក៏រលកទៅក៏ប៉ុន្តែបងប្អូនមានស្មារតីដឹងខ្លួនឯងទៅផុតពីរលកគំនិតនៅខាងក្នុងរលកអារម្មណ៍នៅខាងក្នុងវាមានក៏មានមកបងប្អូនអត់ធៀបវាអត់ប្រៀបធៀបវាអត់មានបងប្អូនអត់មានអារម្មណ៍ថាបងប្អូនគឺឬក៏មានចលនាទៅទីណាទេទាំងក្នុងឡានមិញអញ្ចឹងបងប្អូនជិះពីភ្នំពេញទៅសៀមរាបតែបងប្អូនមានទិន្នន័យមើលតាមកញ្ចក់ឡានឃើញដើមថ្នោតឃើញផ្សារឃើញផ្ទះឃើញមនុស្សឃើញម៉ូតូវារត់ប្រច្រាស់យើងហើយវារត់កាត់ទេអាហ្នឹងបានបងប្អូនមើលឃើញថាបងប្អូនមានលបឿនមានពេលវេលាហើយទៅស៊ីពេលប្រហែលម៉ោងពីភ្នំពេញទៅសៀមរាបហើយមានជីវិតនឹងមកមិនអញ្ចឹងរស់ក្នុងនឹងមកក៏ប៉ុន្តែយើងនិយាយមិញថាឡានវាតូចពេកបងប្អូនសាប់ចាប់សញ្ញាថាខ្លួនយើងនឹងឡានទាំងមូលហើយវាមើលឃើញវាមានចលនាអញ្ចឹងមែនបងប្អូនបាក់ចាប់ខ្ញុំលើនិយាយពីរឿងយន្តហោះសម្រាប់អ្នកដែលធ្លាប់ជិះយន្តហោះស្រួលចាប់ខ្ញុំនិយាយមិនអញ្ចឹងបើបងប្អូនបងប្អូនធ្លាប់ជិះយន្តហោះដឹងអាវាធំបងប្អូនបាក់ចាប់អញ្ចឹងស្រួលនិយាយរឿងថាមែនតើយើងអត់ដើរផ្លាស់ទីទៅណាទេអឺ ពេលដែលយន្តហោះវាចេញពី terminal អាកន្លែងដាក់ភ្ញៀវឡើងយន្តហោះយើងឡើងចូលយន្តហោះហ្នឹងគេហៅ terminal យើងជួលមកហើយដល់ពេលវាមុននឹងហោះវាត្រូវវាវារត់ថ្មើរជើងដីសិនមិនចឹងយន្តហោះរត់កើមកើមចេញពីអាកន្លែងយន្តហោះអាកន្លែងយើងឡើងយន្តហោះនៅពលានមកកន្លែងផ្លូវវាផ្លូវសម្រាប់រត់ហោះហ្មងផ្លូវត្រង់ហ្មងស្លាស់អឺក្រោយពេលហ្នឹងវាឈប់មកសន្ទុះប្រហែលវាយកកម្លាំងស៊ូសិននឹងត្រៀមរៀបខ្លួនអីផង ពេលដែលវាឡើងងូងវាមុនឡើងវារូខ្លាំងណាស់អញ្ចឹងហ៎រូម៉ាស៊ីនខ្លាំងដល់ពេលមុនវាបុកឡើងមិនដឹងប្រហែលគីឡូវារត់ម្រំវាកន្លែងចំណុចវាចាប់ដើមរហូតដល់វាបុកភឹបឡើងផុតពីដីហ្នឹងពេលហ្នឹងបើបងប្អូនបើកប្អួយកញ្ចក់យន្តហោះឲ្យបងប្អូនធៀបមើលទៅមានរូបភាពរត់កាត់យើងឡើងលឿនខ្លាំងមែនទែនញ័ររំជួយឃើញដើមត្នោតឃើញដើមឈើពលានឡានយន្តហោះផ្សេងទៀតតម្រង់ជួរឃើញមនុស្សឃើញទេសភាពរត់កាត់យើងច្បាស់ណាស់យើងនឹងឃើញថាមានលបឿនមានចលនាយ៉ាងលឿនហើយយើងធ្វើដំណើរពីភ្នំពេញទៅណាឧទាហរណ៍យើងហោះទៅតូក្យូប្រទេសជប៉ុនឧទាហរណ៍យើងអាហ្នឹងច្បាស់ណាស់បើបងប្អូនមើលទៅក្រៅឲ្យមានទិន្នន័យរត់កាត់ខួរក្បាលអញ្ចេះឲ្យបងប្អូនធៀបវាវាប្រកាសជាមានចលនាវាមានលបឿនហើយកាលណាមានលបឿនមានចលនាមានធៀបទិន្នន័យវាមានថាទៅមុខទៅក្រោយក៏យើងឃើញថាខ្លួនយើងមានចលនាទៅមុខអញ្ចឹងទៅប៉ុន្តែបើឡើងលើមេឃបន្តិចទៀតដល់ហើយចេះបើឡើងលើមេឃអឺបើពេលថ្ងៃនៅឃើញទៀតពេលថ្ងៃឃើញថ្ងៃលិចអញ្ចឹងស្អាតហ្នឹងនេះបើនៅលើយន្តហោះយើងទៅជាលុនយន្តហោះហ្នឹងនៅនៅពីលើថ្ងៃយោឲ្យយើងមើលទៅឃើញថ្ងៃនៅក្រោមហើយពពកអីទាំងអហ្នឹងដូចទឹកសមុទ្រអញ្ចឹងនៅពីក្រោមយើងមកពពកដូចអាឡុកអញ្ចឹងហើយមេឃពណ៌ខៀវនៅខាងក្រោមហ្នឹងជាទឹកសមុទ្រដូចទៅថ្ងៃនៅក្រោមយើងទៀតអាហ្នឹងយើងឃើញពពករត់កាត់យើងយើងយើងបុកពពកទៅអាលាក់ទៅពពករត់កាត់យើងអញ្ចឹងមកអាហ្នឹងក៏នៅតែនៅតែមានទិន្នន័យធៀបនៅតែមើលឃើញថាយើងមានចលនាទៅមុខហើយបូកនឹងទិន្នន័យយើងភ្ជាប់ថាយើងចេញពីភ្នំពេញទៅតូក្យូផងវាមិនឃើញថាយើងមានចលនាទៅមែនយើងផ្លាស់ទីពីកន្លែងមួយទៅកន្លែងមួយមែនអាហ្នឹងធ្វើឲ្យយើងច្រឡំរស់ក្នុងលោកហ្នឹងទៀតហើយបើយប់វិញយប់ក៏នៅមើលឃើញដែរបើខែភ្លឺស្អាតដូចគ្នាស្អាតខ្លាំងបែបជាភពមួយផ្សេងដូចឋានសួគ៌អញ្ចឹងបើអ្នកលប់ជីយន្តហោះគាត់មើលឃើញអញ្ចឹងមិនខ្ញុំជួយចិត្តជីយន្តហោះពេលឆ្នាំនេះជីដូចញឹកដល់ហើយបើកភ្នែកដល់បើកភ្នែកដល់អញ្ចឹងអឺយប់ក៏ដូចគ្នាឃើញពពកឡើងវេស្អាតខ្លាំងពលឺវាហើយប្រច័នបើខែភ្លឺទៀតប្រច័ននៅក្រោមយើងពេលខ្លះឬក៏នៅមកខាងដៃយើងយើងនៅក្នុងយន្តហោះទន្ទឹមអញ្ចឹងហូរទៅក៏ប៉ុន្តែបើសិនជាយើងជិះពេលយប់ល្ងឹតឈឹងបើកមើលកគួយកញ្ចក់ទៅក្រៅឃើញតែខ្មៅល្ងឹតអត់មានឃើញអីសោះហឹមសំបីតែអំពូលនៅស្លាប់យន្តហោះនឹងព្រឹមព្រឹមបើកបិទបើកបិទនឹងក៏ដោយក៏អត់ឃើញវារត់ទៅមុខដែរឃើញវានៅតែមួយកន្លែងអញ្ចឹងពួកអត់មានអីធៀបហងមានទិន្នន័យអីរត់កាត់ណែកាត់គូក្បាលអញ្ចឹងក៏អត់មានចលនាអត់មានចលនាវាមានពេលវេលាតែពេលយើងចិត្តយើងផ្ទះអន្តែងយើងយើងមានទិន្នន័យបុកអូនៅយូរហើយពីភ្នំពេញទៅតូក្យូនឹងប្រហែល6 7ម៉ោងយូរនៅលើមេឃនឹងយូរអានឹងយើងបុកទិន្នន័យវាអង្គើវាក្លក់រលកទិន្នន័យដូចអាលោកយើងពងមើលឃើញនេះនៅក្នុងខួរក្បាលទេទើបយើងទៅជារស់នៅក្នុងពេលវេលាហើយថាមានពេលវេលាមុនក្រោយនោះប៉ុន្តែបងប្អូននៅឲ្យស្ងៀមក្នុងជំនាន់នៅស្ងៀមហើយមើលតែសងខាងអត់មានអីមើលសោះមានតែមនុស្សដែលអង្គុយដូចគ្នានៅក្នុងយន្តហោះនឹងមើលទៅឃើញក្នុងនោះអត់មានឃើញទៅមុខទៅក្រោយប៉ុណ្ណឹងនៅតែមួយកន្លែងតន់ខ្ញុំឯងបងប្អូនមើលតែក្រៅអត់មានឃើញអីខ្មៅល្ងិតនៅខាងក្នុងឃើញមនុស្សទៅនៅមួយកន្លែងលើកលែងតែមនុស្សដែរអ្នកបារីសមែនបារីស្តាអ្នកដែលបំរើក្នុងយន្តហោះគេហៅបាហ៊ូនីកាបាហ៊ូនីកាគាត់លើកមហូបលើកអីយកមកភេសជ្ជៈអីឲ្យយើងអានឹងឃើញគាត់ដើរមានមុខមានក្រោយមានចលនាផ្សាកគាត់អង្គុយដែរហើយទាំងអស់គ្នាអង្គុយឲ្យដេកទាំងអស់គ្នាយើងបើកភ្នែកមើលទៅឃើញអីគេបងប្អូនអត់មានឃើញអីនៅទីមួយកន្លែងអញ្ចឹងឲ្យលឺតែសំឡេងយន្តហោះងឺងថ្លង់អញ្ចឹងហូតអញ្ចឹងទៅហើយបើយើងបិទភ្នែកទៀតយើងអត់មានចលនាទៅណាទេក្នុងការពិតក្នុងសច្ចធម៌បងប្អូននៅទីណាក៏ដោយក៏បងប្អូនតែងតែនៅទីនេះតែរហូតដែរកុំភ្លេចខ្លួន យើងអត់បានផ្លាស់ទីទេក្នុងសច្ចធម៌ពីភ្នំពេញទៅទីក្រុងតូក្យូទេក្នុងលោកនេះក្នុងពិភពគំនិតយើងមានផ្លាស់ទីគឺយើងដូរទីក្រុងមែនពេលដែលបើកយន្តហោះខ្វាំងមកយើងដើរចេញពីយន្តហោះយើងឃើញរថភ្លើងទំនើបយើងឃើញអសរសតិជប៉ុនយើងឃើញទីក្រុងទំនើបអាគារខ្ពស់ខ្ពស់មនុស្សណែនណាន់តាន់តាប់យើងឃើញពិភពមួយផ្សេងដែលប្រកាសឡើងស្ដែងឡើងទាំងផ្ទាំងនៅនឹងចក្ខុវិស័យផ្ទាំងនៃកំហើដែលយើងអាចមើលឃើញចូលមកប៉ះក្នុងប្រព័ន្ធប្រសាទរបស់យើងហ្នឹងយើងលឺអញ្ចឹងយើងឃើញអញ្ចឹងយើងប៉ះបាទផាត់ក្លិនផ្កាសាគូរ៉ាយើងមើលឃើញអាគារទំនើបខ្ពស់យើងប៉ះយើងហូបអាហារជប៉ុន ឡាមិនអីចឹងទៅយើងរស់ក្នុងពិភពមួយថ្មីវាហាក់ដូចជាប្រកាសឡើងក្នុងជីវិតយើងពិតប្រកបថាវាមានពិភពមួយផ្សេងទីក្រុងមួយផ្សេងចឹងមែនយើងក៏ច្រឡំភ្លេចខ្លួនថាយើងបានទៅដល់ភពណាមួយផ្សេងទីក្រុងណាមួយផ្សេងហើយយើងថាយើងផ្លាស់ទីតែក្នុងសច្ចធម៌ខ្ញុំបញ្ជាក់បងប្អូនម្ដងទៀតយើងអត់បានផ្លាស់ទីទៅទីណាទេយើងនៅតែទីនេះតែរហូតបងប្អូនសួរខ្ញុំវិញថាចុះបើអត់បានផ្លាស់ទីទេមិនបានម្ដងឃើញនៅភ្នំពេញហើយម្ដងនៅជប៉ុននៅតូក្យូអានឹងយើងមើលផ្នែកយើងមើលផ្នែកមើលគំនិតយកទិន្នន័យទៅធៀបរលកទិន្នន័យតែបើមែនទេនៅក្នុងខ្លួននៅស្រួលយើងម្ដងឃើញខ្លួនឯងនៅភ្នំពេញម្ដងឃើញនៅសៀមរាបម្ដងឃើញនៅតូក្យូម្ដងឃើញនៅទីនេះនោះដោយសារយើងបដូរហ្វ្រេកង់ធម្មពលនៅខាងក្នុងខ្លួនយើងមកល្មមដល់វាចាប់ហ្វ្រេកង់វា synchronize គ្នាបានដូចយើងសេរីប៉ុស្តិ៍វិទ្យុឬក៏ដូចយើង scroll ទូរស័ព្ទទេបងប្អូន scroll មិនអញ្ចឹងមកឆ្វាច់បងប្អូនឃើញនៅទីនេះមកឆ្វាច់បងប្អូនឃើញនៅទីនោះបើបងប្អូនលងខ្លួនក្នុងទូរស័ព្ទនោះទៀតបន្តិចបងប្អូននៅរឿងនេះបន្តិចបងប្អូននៅរឿងនោះម្ដងឃើញនៅអាមេរិកម្ដងឃើញនៅស្រុកខ្មែរម្ដងឃើញនៅអ៊ីរ៉ង់បាញ់គ្នាម្ដងឃើញនៅកូរ៉េខាងត្បូងអីចឹងទៅបងប្អូនបងប្អូនទៅដល់កន្លែងទាំងអស់នោះមកផ្លែតមកផ្លែតនឹងសឹងរាល់វិនាទីហ្នឹងនេះជាករណីជាក់ស្ដែងអញ្ចឹងដូចគ្នាប៉ុន្តែទៅជ្រៅចំណឹងខ្ញុំថាដូចគ្នារូបភាពវាប្រកាសឡើងដូចគ្នាគឺបងបងបងប្អូនបានបដូរដោយបងប្អូនបដូរ free កង់និយាយតាមបែបវិទ្យុឬក៏បងបងប្អូន scroll ដូចលេង Facebook អញ្ចឹងនៅក្នុងចិត្តយើងក៏ដូចគ្នាក្នុងធាតុដើមនៃធម្មពលខាងក្នុងខ្លួនយើងក៏ដូចគ្នាយើងអត់បានធ្វើដំណើរពីទីណាទៅទីណាទេតែរាល់អ្វីដែលបដូរទីកន្លែងប្រកាសមកក្នុងខ្លួនយើងមកប្រព័ន្ធប្រសាទយើងគឺដោយសារយើងបដូរ free កង់ free កង់នៅក្នុងខ្លួនយើង free កង់ធម្មពលជួងតាមវិទ្យាសាស្ត្រក៏ទទួលស្គាល់អ្វីអ្វីទាំងអស់នៅក្នុងលោកនេះគ្រាន់តែជាធម្មពលទាំងអស់រាប់ទាំងខ្លួនយើងនឹងផងហើយយើងម្ដងជួបមនុស្សអឺមុខស្អុយម្ដងជួបមនុស្សបព្រាយគួររាប់រដើរទៅនេះរស់ស៊ីប៉ះចំអ្នកស្រួលរស់ស៊ីជាមួយម្ដងជួបរឿងនេះម្ដងជួបរឿងនេះម្ដងដល់កន្លែងនេះម្ដងដល់កន្លែងនោះវាអាស្រ័យលើហ្វ្រេកង់នៅក្នុងខ្លួនយើងវាបដូរស្អីទៅហ្វ្រេកង់ចង់និយាយ វណ្ណៈបណ្ណភាពភាពដែលញឹកញយរំញ័រធម្មពលភាពរង្គើទៀតហើយមិញនេះភាពរង្គើដែលបង្កើតឲ្យបានជាលោកនេះอยู่តាមធម៌តាមច្បាប់លោកីមិញទៀតហ្នឹងនៅខាងក្នុងខ្លួនវាបដូររំញ័រធម្មពលល្មមមកបង្កើតឲ្យយើងមើលឃើញមានស្អីដែលវាប្រកាសជាម្ដងនៅភ្នំពេញម្ដងនៅតូក្យូចូលមកក្នុងខ្លួនយើងមកហើយមនុស្សប្រមាណ100លានអ្នកទៀតតាមដែលខ្ញុំដឹងទិន្នន័យនៅក្រុងតូក្យូមួយទាំងមូល បើជាខ្ទង់ចង់20លានអ្នកប្រហែលមនុស្សយើងមកប្រទេសខ្មែរអ្នកទាំងអស់នោះគាត់មើលទៅយើងហាក់បីដូចជារស់នៅក្នុងក្រុងតែមួយដោយសារតែហ្វ្រេកង់នៃចិត្តរបស់គាត់វាវារត់ស្មើគ្នាវាស៊ីហ្វ្រេកង់ស្មើគ្នាយើងក៏បានជួបគ្នានៅតូក្យូអីចឹងទៅខ្លះក៏អោបថើបគ្នាខ្លះក៏អង្គុយលេងមួយគ្នាខ្លះក៏រាប់អានគ្នាចឹងទៅរបៀបអញ្ចឹងដែលមនុស្សបានផ្លាស់ប្ដូរពីកន្លែងមួយទៅកន្លែងមួយអ្នកខ្លះនៅ មជ្ឈិមបូព៌ាទេមកអ្នកខ្លះនៅអាមេរិកទេអ្នកខ្លះនៅអឺរ៉ុបទេអ្នកខ្លះនៅស្រុកខ្មែរទេប៉ុន្តែទៅតូក្យូហ្នឹងត្រូវសាងយន្តហោះនៅហ្វីលីពីនដូចគ្នាអញ្ចឹងគ្រាន់តែគណៈដំបូងនៃចិត្តដែលយើងអឺថាត្រូវទៅជប៉ុនហើយវាមានហេតុបច្ច័យគ្រប់គ្រាន់ឲ្យយើងទៅទៅមានលុយផងធំជាងគេហេតុបច្ច័យបច្ច័យនឹងគឺលុយជាមួយនឹងវីសាអីបានទៅទាំងអស់គ្នាហើយជាមួយនឹងអីដែលយើងប្រាថ្នាក្នុងចិត្តយូរហើយនឹងវាស៊ីសង់តង់ត្រូវហ្វ្រីកង់គ្នាវាក៏ធ្វើឲ្យគាត់ហោះពីតាណាមិនដឹងឯងក៏ទៅឆេងយន្តហោះ transit នៅឧទាហរណ៍នៅណានៅហុងកុងហ្នឹងស៊ីពេលជាមួយយើងយើងអង្គុយយន្តហោះជាមួយគ្នាទៅដល់តូក្យូក៏ប្រកាសឃើញរូបភាពនៃពិភពមួយផ្សេងទីក្រុងមួយផ្សេងហ្នឹងដូចអ្វីដែលយើងមើលឃើញទាំងអស់គ្នាទៅដោយសារខាងក្នុងវាស៊ីសង់តង់គ្នាហ្វ្រីកង់រៀបត្រូវគ្នាវាបែបអញ្ចឹងបើយើងមើលតាមប្រភេទចិត្តគិតតាមប្រភេទ អឺផ្នែកយើងមើលអញ្ចេះដោយមានចលនាមានជាជីវិតនៃលោកនេះយើងមើលឃើញបែបដូចបងប្អូនមើលឃើញរាល់ថ្ងៃខ្ញុំបាច់វិជលទេតែខ្ញុំចង់និយាយម្ដងទៀតថាមិនមែនគ្រប់គ្នាសិតតែមើលឃើញអញ្ចឹងទេវាអាចមានជ្រុងផ្សេងមើលឃើញមើលពិភពប្រាង្គគាឃើញផ្សឹងមើលពីឋានប្រច័នមកឃើញផ្សឹងមើលពីលំហទៅទីមកឃើញផ្សឹងអញ្ចឹងវាអត់មានមើលឃើញបែបណាខុសត្រូវទេគ្រាន់តែយើងបើកខ្លួននៅទលាយើងអាចមើលឃើញបានច្រើនយ៉ាង okay អញ្ចឹងខ្ញុំសរុបមកវិញយើងអត់បានដែលទៅទីណាទេយើងនៅតែទីនេះតែរហូតយើងអត់ដែលរស់នៅទីណាពេលណាទេយើងនៅតែក្នុងពេលនេះតែរហូតបើយើងនៅនឹងពេលនេះទី ទីនេះតែរហូតនៅក្នុងខ្លួនយើងអត់បែកខ្លួនយើងរួចរបូតចាកពីលោកនេះរបូតចាករបូតចាកពីជីវិតនេះយើងនៅតែរស់ដដែលដោយទឹកនៅលើស្លឹកឈូកក៏ប៉ុន្តែយើងរស់ដោយពោរពេញដោយភាពស្រណុកស្រួលក្នុងខ្លួនហើយនឹងសេរីភាព okay ខ្ញុំដូចជារៀងស៊ីពីលវែងឆ្លើយជំនួសបងស្រីសួរពីរឿង stillness អឺភាពដែលនៅតែអញ្ចឹងតែរហូតហ្នឹងមកប៉ុណ្ណេះហើយអឺចាំមានឱកាសក្រោយយើងចែកគ្នាលេងទៀតបាទអរគុណឥឡូវថ្ងៃលិចបាត់ហើយប៉ុន្តែច្រាលពណ៌មាសស្អាតខ្លាំងខ្ញុំ enjoy រីករាយជាមួយនឹងធម្មជាតិតិចទៀតសិនបាទអរគុណទាំងអស់គ្នាសុខសប្បាយ bye bye.